បាទជាបឋមខ្ញុំប្រកាសសូមថ្វាយបង្គំព្រះធរណុធរៈគ្រប់ព្រះអង្គជម្រាបសួរអស់លោកលោកស្រីភ្ញៀវកិត្តិយសទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះទូរទស្សន៍CVK TV មានកិត្តិយសមកជួបបងប្អូនជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីសំឡេងមនសិការខ្មែរនៅក្នុងកម្មវិធី CVK នៅថ្ងៃនេះខ្ញុំកណ្ដាលខ្ញុំបានអញ្ជើញលោកពីររូបដើម្បីមកធ្វើការជជែកពិភាក្សាគ្នាអំពីប្រធានបទនិងខ្លឹមសារសំខាន់សំខាន់ដែលយើងចង់បញ្ជាក់ដដែលអំពីស្មារតីកម្មសិក្ខាសម្រាប់ស៊ីជាមនុស្សតែមួយហើយខ្ញុំបានអញ្ជើញទី1នៅថ្ងៃនេះខ្ញុំបានអញ្ជើញលោកម៉ៅសារ៉ាត់គាត់គឺជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាន់ខ្ពស់នៅដែលបាននិរទេសខ្លួនមួយទៀតគឺបានអញ្ជើញលោកសេងរតនាគាត់គឺជាប្រធានសាខាគណៈបកសង្គ្រោះជាតិ CNRPA ដែលប្រចាំការនៅរដ្ឋ New Jersey ដើម្បីចូលរួមនៅក្នុងការជជែកពិភាក្សាគ្នាពាក់ព័ន្ធអំពីស្មារតីកម្មសិក្ខាសម្រាប់ស៊ីជាមនុស្សតែមួយហើយភ្ជាប់ទៅជាមួយនឹងនៃរឿងរ៉ាវទាំងឡាយទាំងពួងដែលបានកើតឡើងនៅពេលកន្លងទៅឥឡូវនេះលោកទាំងពីរបាននៅក្នុងឡាញរបស់ខ្ញុំហើយប៉ុន្តែដោយសារតែខ្ញុំមិនទាន់បានបញ្ជូនលោកទាំងពីរចូលទៅក្នុងកាលឡាញផ្ទាល់ទេខ្ញុំសូមអនុញ្ញាតឲ្យបងប្អូនទាំងអស់មុននឹងឈានទៅដល់ការលើកឡើងអំពីស្មារតីសមរង្ស៊ីកម្មសខាជាមនុស្សតែមួយខ្ញុំចង់ឲ្យបងប្អូនស្ដាប់នៅប្រសាសន៍លោកប្រធានកម្មសខាបន្តិចជាមុនសិនហើយយើងនឹងលើកយកអ្វីដែលខ្លឹមសារលោកកម្មសខាជាមួយគ្នានោះនៅថ្ងៃទី14កន្លងទៅនេះគឺលោកសំរងស៊ីក៏បានបង្ហោះសារចាស់ពីមុនមកពាក់ព័ន្ធជាមួយនឹងថ្ងៃ15ខែមករាឆ្នាំ2020គឺពាក់ព័ន្ធជាមួយនឹងការយកលោកកឹមសខាទៅកាត់សេចក្តីតែមិនយកសំរងស៊ីទៅកាត់សេចក្តីនិងទៅជំនុំជម្រះពាក់ព័ន្ធជាមួយនឹងបទសន្តិទិដ្ឋភាពដូច្នេះមុននឹងយើងពិភាក្សារឿងនេះសូមអនុញ្ញាតលោកវាគ្មិនទាំងពីរក៏ដូចជាសូមអនុញ្ញាតអំពីអស់លោកលោកស្រីទាំងអស់ស្ដាប់នៅប្រសាសន៍លោកប្រធានកម្មសខាដែលខ្ញុំនឹងដាក់ចូលនៅក្នុងទីនេះជាមួយនឹងរូបខ្ញុំកណ្ដាលខ្ញុំបានហើយខ្ញុំកណ្ដាលខ្ញុំបាននឹងចាក់សំឡេងគាត់ទាំងស្រុងដូចតទៅបាទសូមគ្រប់ជួយស្ដាប់ទាំងអស់គ្នាខ្ញុំចង់បញ្ជាក់ថាចំណុចខ្លាំងរបស់គណៈបកសង្គ្រោះជាតិយើងគឺយើងចាស់ទុំខាងនយោបាយយើងមានភាពចាស់ទុំនយោបាយយើងដឹងស្អីដែលជាបញ្ហាស្លាប់រស់របស់ប្រទេសជាតិដែរបាទហើយយើងទាំងអស់គ្នាក៏ដឹងថាខ្លួនយើងធ្វើដើម្បីអីដែរបើយើងដឹងចង់រស់ដើម្បីខ្លួនយើងសុបាយម្នាក់ម្នាក់ដើម្បីរស់នៅធម្មតាអត់គិតប្រយោជន៍ជាតិប្រយោជន៍ជាតិរដ្ឋយើងមិនបាច់មកប្រឈមមុខនឹងមហាគ្រោះថ្នាក់នេះគ្រោះថ្នាក់ខ្លាំងណាស់បងប្អូនឃើញហើយគេចាំធ្វើអីយើងស្មោះមកក៏បានចឹងយើង
បើសិនយើងមិនមែនធ្វើដើម្បីជាតិដើម្បីជីវរដ្ឋយើងអត់ផ្សំគូស្នាក់អស់នឹងទេចេះយើងដឹងថាចំណុចដែលយើងចង់បានយើងមិនមែនត្រឹមតែឲ្យមានការប្រមូលប៉ែយើងចង់បានរួមរងជាតិទៀតនេះជាមហិច្ឆតារបស់ស្នាក់ដឹកនាំគណៈបក្សសង្គមជាតិគឺចង់បានការរួមរងជាតិបាទយើងនិយាយទៅយើងទៅបាយបាក់ប៉ែយើងបាក់បាយបាក់ហើយយើងចង់រួមរងជាតិរួមឯបាក់គណៈបក្សខ្លួនឯងរួមបានផងអ្នកដែលមានមីតាដូចជាការមកពីការបោះយើងទៅរួមរងជាតិនេះបាទជាមហិច្ឆតារបស់យើងច្បាស់ណាស់សូមបងប្អូន20មកតាមបងយើងចង់បានគ្រប់រូបជាតិតាមឯកភាពជាតិដើម្បីសេចក្តីសុខចម្រើនរបស់ជាតិយើងទៅមុខទៀតហើយទី2បើបងប្អូនមានជំនឿល្មមមានជំនឿពួកយើងខ្ញុំខ្លះយើងក្រុមគ្រួសារប៉ុណ្ណឹងហើយចិត្តតែនៅតែគិតអូចេះចប់ទៀតវិញពិចាស់ទុំចាស់ទុំយោបាយហើយចិត្តទៅយកពួកខ្ញុំទៅប្រៀបធៀបហ៊ុនបាច់ប្រៀបធៀបនឹងនេះនោះអីវាវិញគឺស្គាល់ពីរបស់មកមកតែជាឲ្យខ្ញុំមិនចង់បកស្រាយអីវិញគឺថាគិតថាមហិច្ឆតារបស់យើងចង់រូបរូបជាតិយើងមិនចង់ធ្វើមករូបរូបបកកម្មសខាដែលគាត់បានលើកឡើងពាក់ព័ន្ធជាមួយនឹងកាលកន្លងទៅគាត់បានលើកឡើងពាក់ព័ន្ធជាមួយនឹងបញ្ហាទីនេះឥឡូវនេះយើងខ្ញុំសូមអនុញ្ញាតអញ្ជើញលោកទាំងពីរដើម្បីចូលរួមនៅក្នុងការផ្សាយរបស់យើងហើយយើងនឹងពិភាក្សាជុំវិញទៅនឹងបញ្ហាដែលថ្ងៃទី15នេះ15មករានេះគឺជាថ្ងៃដែលសម្រាប់សេចក្តីនិងជំនុំជម្រះលោកកឹមសុខាហើយវាគ្មិនទី1គឺលោកម៉ោងសរ៉ាត់វាគ្មិនទី2គឺលោកសេងរតនាបាទខ្ញុំសូមអញ្ជើញលោកវាគ្មិនទី1បញ្ចូលលោកទៅក្នុងការ live តតែម្ដងបាទបាទសូមជម្រាបសួរលោកម៉ៅសរ៉ាត់បាទបាទសូមជម្រាបសួរលោករតិឡុងហើយនឹងសូមបាទសុខទុក្ខយ៉ាងណាដែរលោកម៉ៅសរ៉ាត់នៅថ្ងៃនេះអោសុខទុក្ខធម្មតាអរគុណណាស់លោកឡុងបាទបាទបាទអរគុណច្រើនលោកម៉ៅសរ៉ាត់ឥឡូវនេះយើងសូមអនុញ្ញាតជួបជាមួយនឹងលោកវាគ្មិនទី2គឺលោកសេងរតនាខ្ញុំសូមអនុញ្ញាតបញ្ជូនគាត់ឡើងតែម្ដងបាទជម្រាបសួរលោកសេរតនាបាទជម្រាបសួរបាទសូមជម្រាបសួរលោកសកុនធរៈឡុងបាទសូមជម្រាបសួរបងម៉ោយសារ៉ាផងដែរបងបាទបាទសូមអរគុណឥឡូវយើងបងប្អូនបានជួបនៅតំណាងវាគ្មិនយើងទាំងពីររូបហើយគឺមានលោកម៉ោយសារ៉ាមានលោកសេរតនាអ្នកទាំងពីររូបនេះគឺសិតតែជាសកម្មជននៅគណៈបកសង្គ្រោះជាតិហើយលោកម៉ៅសរ៉ាត់ផ្ទាល់គាត់ជាគណៈបកជាថ្នាក់ដឹកនាំជាន់ខ្ពស់ហើយទទួលរងនៅការនិរទេសខ្លួនក្រោមនយោបាយរំលាយគណៈបកសង្គ្រោះជាតិកន្លងមកអរគុណណាស់លោកម៉ៅសរ៉ាត់ពាក់ព័ន្ធជាមួយនឹងបញ្ហាប្រសាលោកកឹមសខាបានមិញលោកបានជៀបហើយខ្ញុំសូមចាប់នៅចំណុចខ្លះខ្ញុំធ្លាប់បានឮលោកប្រធានកឹមសខាគាត់ជាទូទៅគាត់បានបញ្ជាក់អំពីការបង្រួបបង្រួមសំខាន់ណាសំខាន់ការបង្រួបបង្រួមហ
ហើយអ្វីដែលគាត់បានបញ្ជាក់នៅក្នុងខ្លឹមសារនៃសារសម្ដែងគាត់នឹងខ្ញុំខូតយកចំណុចមួយដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺពាក់ព័ន្ធថាសំបីតែក្នុងបកมันអាចបង្រួមបានផងតែយើងទៅបង្រួមជាតិមិននឹងកើតបើយើងមិនអាចបង្រួមនៅក្នុងបកបានចំណុចនេះខ្ញុំចង់ជូនវេទិកានេះដល់ទៅលោកមោនសារ៉ាត់ដើម្បីចាប់ផ្ដើមដំបូងថាតើចំណាប់អារម្មណ៍របស់លោកកឹមសុខានឹងតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរជុំវិញពាក់ព័ន្ធជាមួយនឹងបញ្ហាប្រសាទលោកកឹមសុខាបាទសូមជួយបាទបាទអរគុណច្រើនលោកឡុងហើយនឹងជាបឋមខ្ញុំសូមគោរពបងប្អូនទូរទស្សនិកជនអាចមកទស្សនាទូរទស្សន៍ CVK មកនេះពេលនេះបាទជាវេទិកាទី1ហើយដែលខ្ញុំបានមកចូលរួមសំណាក់សម្ដាលអំពីប្រធានបទតេតិនទៅនឹងបញ្ហានយោបាយដែលមានការសម្របសម្រួលក្រៅមកផ្លាករបស់ទូរទស្សន៍ CVK ហើយបាទមានលោករតនាបានចូលរួមក្នុងការជជែកដេញដោលគ្នាថ្ងៃនេះអរគុណច្រើនមែនទែនដែលបានផ្តល់ឱកាសនេះឲ្យខ្ញុំបានចែករំលែកទាំងយកឱកាសនេះសម្រាប់ផ្ញើសារទាំង lain ដែលតាក់ទិនទៅនឹងគណៈបករបស់យើងទាំងអស់គ្នាបាទអញ្ចឹងចំណាប់អារម្មណ៍ត្រង់ចំណុចដែលលោកឡុងមានប្រសាសន៍មកនេះជាខ្លឹមសាររួមដែលយើងទាំងអស់គ្នាជាពិសេសគឺយើងនិយាយអំពីថ្នាក់ដឹកនាំបាទយើងនិយាយថាថ្នាក់ដឹកនាំនៅកម្រិតជាតិហើយនិងកម្រិតក្រោមជាតិយើងទាំងអស់គ្នាបានដឹងច្បាស់អំពីគោលបំណងនិងបេសកកម្មរួមរបស់គណៈបក្សសង្គ្រោះជាតិហើយនិងបបហេតុថាហេតុអ្វីបានជាគណៈបក្សសង្គ្រោះជាតិកើតឡើងពីព្រោះយើងទាំងអស់គ្នាក្នុងនាមជាសមាជិការរបស់គណៈបក្សសង្គ្រោះជាតិយើងដឹងច្បាស់ថាអ្វីដែលជាមហិច្ឆតារបស់គណៈបក្សសង្គ្រោះជាតិដោយអ្វីដែលលោកប្រធានកម្មសខាលោកមានប្រសាសន៍អញ្ចឹងគឺថាយើងមិនមែនគ្រាន់តែធ្វើកិច្ចការឬកម្មហិច្ឆតារបស់យើងមិនមែនគ្រាន់តែចង់បានការបង្រួមបករវាងគណៈបក្សសិទ្ធិមនុស្សជាមួយនឹងគណៈបក្សសមរង្ស៊ីតែប៉ុណ្្នឹងទេគឺយើងចង់ធ្វើឲ្យមានរហូតដល់ការបង្រួមជាតិឡើងវិញបាទអញ្ចឹងយើងត្រូវទទួលស្គាល់ថាក្នុងរយៈពេលច្រើនទសវត្សរ៍កន្លងមកនេះសង្គមជាតិយើងបែកបាក់ខ្លាំងមែនទែនគឺការបែកបាក់នោះវាអាស្រ័យទៅលើកត្តាជាច្រើនដែលតកតងជាមួយនឹងនយោបាយសកលយើងដែលក្នុងនោះដែរក៏យើងមើលឃើញអំពីវិបត្តិការជ្រៀតជ្រែកដែលនៅក្នុងនេះយើងនិយាយថាការជ្រៀតជ្រែកឬក៏លោកដៃពីក្រៅរបស់បរទេសបាទនៅក្នុងសង្គមខ្មែរយើងនិយាយឲ្យចំទៅគឺថាយើងមានរបបគ្រប់គ្រងមួយដែលដឹកនាំប្រទេសបច្ចុប្បន្នមានអំណាចបរទេសគឺយួននឹងនៅពីក្រោយខ្នងសម្រាប់ចង្អុលបង្ហាញឬក៏យើងហៅថាតកតាឬក៏ប្រាតកតារបស់គេឲ្យធ្វើកិច្ចការនយោបាយសម្រាប់បម្រើផលប្រយោជន៍របស់ប្រទេសគេបាទមកដល់ចំណុចនេះបើអ្វីដែលជាខ្លឹមសាររបស់លោកប្រធានចង់ផ្ញើសារហើយក៏ខ្លឹមសារទាំងអស់នេះវាជាសក្តីរួមដែលយើងទាំងអស់គ្នាក៏នៅតែចាំហើយមិនអាចបំភ្លេចបាននឹងថាអ្នកនយោបាយក្នុងអាណត្តិមុនយើងនិយាយឲ្យខ្លីទៅគឺតាំងពីក្រោយឆ្នាំ93រហូតមកដល់គេចាប់ផ្ដើមរំលាយគណៈបកប្រជាធិបតេយ្យជាច្រើននៅក្នុងពេលនោះ
យើងឃើញថាយើងចាប់ផ្ដើមលងជាមួយនឹងយុទ្ធសាស្ត្របំបីរបស់គេដោយគេផ្ដល់ឱកាសគេផ្ដល់ផលប្រយោជន៍គេផ្ដល់លាភសក្ការៈហើយនឹងអ្នកខ្លះទៀតមិនមែនត្រឹមតែសង្ឃឹមឬក៏រំពឹងបាននៅលាភសក្ការៈនឹងទេគឺគេយល់ថាការចូលរួមធ្វើជីវភាពធ្វើនយោបាយរបស់គេហ្នឹងគឺជាមុខជំនួយមួយឬក៏វិធីមួយក្នុងការប្រមូលលាភសក្ការៈផងប្រមូលឱកាសផងហើយនឹងគេហៅស្អីយករួចខ្លួនអំពីការគម្រាមកំហែងដល់សុវត្ថិភាពរបស់អាជីវកម្មហើយនឹងជីវិតផ្ទាល់ខ្លួនរបស់ខ្លួនឯងក៏មានអញ្ចឹងដែរបាទប៉ុន្តែអ្វីដែលកើតឡើងកន្លងមកហ្នឹងអ្នកទាំងអស់នោះហាក់ដូចជាគិតថាខ្លួនបានកិច្ចរួចអំពីសំណាញ់ដែលគេរៀបចំសម្រាប់សម្រាប់អនាគតនយោបាយរបស់ពួកគាត់បាទពួកទាំងអស់នោះក៏ទីបំផុតគឺត្រូវស្លាប់ជាបណ្ដាបណ្ដាដែលស្លាប់កន្លែងនេះគឺខ្ញុំចង់និយាយថាស្លាប់នយោបាយស្លាប់គេមកស្លាប់ឱកាសគឺស្លាប់ទាំងអស់អញ្ចឹងគេអត់ឲ្យរស់បានតែក្រោយពេលគេបំបែកបានទៅហើយគឺគេយកទៅបំផ្លាញចោលបំផ្លាញក្នុងន័យនេះគឺដោយយើងឃើញថាគណៈបកនយោបាយជាច្រើនដែលបានបែកពីការរួបរวมគ្នារបស់គុណសម្ពេចដែលយើងថាអង្ការហ្នឹងគណៈបកហ្នឹងធំជាងគេហើយក្រោយមកបែកខ្ទេចខ្ទីអស់ទៅឥឡូវពួកគាត់ហ្នឹងរលាយរលេចបាត់សមោលអស់ហើយបាទលោកម៉ៅសារ៉ាសូមកាត់ប្រសាសន៍លោកបន្តិចចំណុចហ្នឹងក៏លោកកឹមសុខាគាត់បានមានប្រសាសន៍ដែរគាត់មានប្រសាសន៍ថាហេតុអ្វីបានជាអ្នកមួយចំនួនហ្នឹងតែងតែយករឿងគណៈបកសង្គ្រោះជាតិទៅប្រៀបធៀបជាមួយនឹងហ៊ុនសម្ពេចការនោះការដែលគណៈបកយើងនៅការដែលគណៈបកសង្គ្រោះជាតិនៅដំណើរការប៉ុន្តែមកទល់គ្នានឹងពេលនេះលោកមកសរិទ្ធក្រោយតែពីគេរំលាយគណៈបកសង្គ្រោះជាតិហើយយើងឃើញថាបញ្ហាដែលខ្ញុំមើលឃើញយើងមើលឃើញមានក្រុមមួយចំនួនហ្នឹងគឺព្យាយាមកំទេចព្យាយាមអីពិតណាស់ថាបើយើងតាមស្ដាប់ការនិយាយយើងថាវាមិនឃើញអញ្ចឹងទេក៏ប៉ុន្តែគេបានបង្ហាញហើយគេនឹងគឺអ្នកណាគឺអ្នកដែលនៅជុំវិញលោកកឹមសុខាប៉ុន្តែមិនមែនជាភាសាលោកកឹមសុខាទេណាគឺអ្នកដែលនៅជុំវិញលោកកឹមសុខាអ្នកដែលនៅគៀកកោយជាមួយនឹងលោកកឹមសុខាតែម្ដងហើយពួកនឹងមួយឆ្នាំពីរឆ្នាំជាងនេះពួកគេបន្តធ្វើសកម្មភាពរបៀបដូចការដែលញឹកប៊ុនឆៃធ្វើដើម្បីរំលាយសម្ដេចក្រុមព្រះអញ្ចឹងប៉ុន្តែយើងអត់មានឃើញប្រតិកម្មណាមួយឬក៏យើងអត់ឃើញអីទាល់តែសោះអាចំណុចត្រង់ហ្នឹងឯងដែលខ្ញុំគិតថាតើជំហរលោកប្រធានកឹមសុខាហ្នឹងពិតជាគាត់នៅរឹងមាំមិនអាចធ្វើតាមក្រុមព្រះធ្វើតាមហ៊ុនសម្បិចដែរឬអត់យ៉ាងណាវាមិនមែននៅលើពួកអ្នកដែលនៅជុំវិញខ្លួនគាត់ទេវានៅលើខ្លួនគាត់មិនអញ្ចឹងឯងលោកហើយខ្ញុំមិនដឹងថាតើថ្ងៃទី15ហ្នឹងតើគាត់អាចឆ្លងផុតរួចដែរទេតាមអ្វីដែលលោកសន្និដ្ឋាននិងលោកធ្លាប់ធ្វើការងារតើលោកយល់យ៉ាងម៉េចដែរចំពោះបញ្ហានេះមូលហេតុដែលយើងនៅតែនាំគ្នានិយាយអំពីប្រវត្តិតស៊ូនយោបាយជាមួយនឹងរបបប្រជាការឬក៏ពួកកុម្មុយនីសហ្នឹងបាទគេគិតថាទាំងគណៈបកលោកតាសុនសានទាំងគណៈបកហ៊ុនសែនពេជ្រកាលពីសម័យនោះយើងទាំងអស់គ្នាគឺមានទស្សនៈឬក៏មាននានាការនយោបាយថាពួកយើងគឺជាអ្នកសេរីនិយមអញ្ចឹងបាទបាទទោះជាយ៉ាងណាក៏ដោយនៅក្នុងស្ថានភាពនោះយើងម្នាក់ម្នាក់ហាក់ដូចជាមើលមិនឃើញអំពីចំណុចខ្វះខាតឬក៏យើងហៅថា
ចំណុចរួមមួយដែលថាប្រសិនបើយើងមានបេសកកម្មទៅរំដោះជាតិទៅការពារមាតុភូមិយើងពិតប្រាកដមែនគឺយើងដឹងហើយថាកម្លាំងខ្មែរយើងតូចណាស់បើប្រៀបធៀបទៅនឹងកម្លាំងរបស់គណៈបកប្រជាជនកាលហ្នឹងដែលយើងដឹងច្បាស់ថាគេមានទាំងអំណាចគេមានទាំងលទ្ធភាពគ្រប់យ៉ាងច្រើនប៉ុន្តែដល់ពួកយើងកម្លាំងតូចអញ្ចឹងយើងគិតថាបើសិនជាយើងនៅតែបែកគ្នាឬក៏វិធីណាមួយដើម្បីបំបែកកម្លាំងរបស់ពួកយើងឲ្យកាន់តែចាក់ខ្សោយជាងនោះទៅទៀតគឺខាងកុម្មុយនីសហ្នឹងគេមានវិធីអញ្ចឹងហើយបានគេបដាយបបៃគណៈបកលោកតាសិនសានចេញជា2ជា3បំបីគណៈបកហ៊ុនសំពេចបានចេញទៅជា4 5 6អីចឹងណាអញ្ចឹងចំណុចទាំងអស់ហ្នឹងការបែកបាក់របស់គណៈបកកាលនោះគឺវាជាបទពិសោធន៍មួយវាជាមេរៀនមួយតម្កល់ទុកឲ្យឬក៏បន្សល់ទុកឲ្យពួកយើងចំនួនក្រោយនេះណាដែលយើងតែងតែនិយាយអំពីហ៊ុនសំពេចពីព្រោះថាពួកយើងបើសិនជាមិនរៀនអំពីអតីតកាលថ្មីថ្មីកន្លងនោះទេអំពីវិបត្តិនយោបាយដែលគេបំផ្លាញក្រមអ្នកសេរីនិយមបានហ្នឹងយើងអត់មានមូលដ្ឋានណាសម្រាប់យើងមកធ្វើជាអំណះអំណាងដើម្បីចង្អុលបង្ហាញដល់អ្នកចំនួនថ្មីនេះទេទោះបីជាអ្នកចំនួនថ្មីនេះគេនៅតែមើលឃើញថាគេចង់មានចរន្តថ្មីគេចង់មានក្រមអ្នកនយោបាយនិងផ្លាត់គំនិតថ្មីក៏ប៉ុន្តែយើងអត់បានមើលឃើញថាគំនិតចាស់ដែលយើងចង់ប្រមូលគ្នាយើងចង់បានទាំងថ្មីទាំងចាស់មករួមគ្នាតែមួយកន្លែងបើសិនជាយើងនិយាយអំពីគោលនយោបាយគណៈបក្សសិទ្ធិមនុស្សក៏គេមានគោលនយោបាយច្បាស់គណៈបក្សសមរង្ស៊ីក៏គេមានគោលនយោបាយច្បាស់នៅក្នុងការបំពេញបេសកកម្មនយោបាយរបស់គេទៅបម្រើឬក៏ទៅរំដោះឬក៏ទៅជួយអភិវឌ្ឍប្រទេសក៏ប៉ុន្តែគោលនយោបាយមិនទាន់គ្រប់គ្រាន់ទេយើងត្រូវការគោលកម្លាំងអញ្ចឹងបានយើងប្រមូលគោលកម្លាំងទាំងគ្រប់នានាការនឹងថាចង់ឲ្យមករួមរួមគ្នាឈលលើស្មារតីយើងហៅថាខ្មែររួមរួមគ្នាដើម្បីតទល់ជាមួយនឹងរបបប្រជាការអញ្ចឹងបានជាយើងយកហ៊ុនសំពេចនឹងយកមកនិយាយប៉ុន្តែមកដល់ស្ថានភាពនេះដែលយើងចាស់តែលើកយកមកពីព្រោះថាប្រសិនបើអ្វីដែលយើងតែងតែលេចលឺហើយយើងក៏មិនចង់យកអាការលេចលឺរបស់អ្នកដែលនៅជុំវិញលោកប្រធានកម្មសខាឬក៏អ្នកដែលនៅខាងក្នុងស្រុកមួយចំនួនដែលគាត់មិនដឹងថាគាត់មានបំណងចង់បានអ្វីទេក៏ប៉ុន្តែយើងនៅតែចង់និយាយថានោះគឺជាការគិតរបស់បុគ្គលទេប៉ុន្តែជាគោលការណ៍លោកប្រធានកម្មសខានិយាយច្រើនណាស់ថាបើសិនជាគាត់គ្រាន់តែធ្វើនយោបាយដើម្បីបានសុខដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីមានលុយមានកាក់អីហ្នឹងណាគាត់ជាចង់និយាយថាការធ្វើនយោបាយដើម្បីតែលៀបសក្ការៈផលប្រយោជន៍បុគ្គលហ្នឹងគាត់មិនទៅត្រូវចាំបាច់ប្រថុយអញ្ចឹងទេគាត់គ្រាន់តែអែបជាមួយនឹងរបបផ្ដាច់ការដែលគេព្យាយាមទិញគេព្យាយាមបំបាយគេព្យាយាមគំរាមគ្រប់យ៉ាងហើយគ្រាន់តែរណបធ្វើជាគណៈបករណបឲ្យគេហ្នឹងក៏គាត់រស់ហើយពួកអ្នកនយោបាយដែលគាត់មានកម្រិតប៉ុណ្ណឹងហ៎ក៏ប៉ុន្តែអ្វីដែលយើងមើលឃើញទាំងអស់គ្នាថាទាំងលោកប្រធានសំរងស៊ីទាំងលោកប្រធានកឹមសុខាគឺគាត់តែងតែថ្លែងសារនយោបាយប្រាប់ពួកយើងទាំងអស់គ្នាថាពួកគាត់ស្គាល់លោកហ៊ុនសែនច្បាស់ពួកគាត់ស្គាល់អំពីយុទ្ធសាស្ត្ររបស់ពួកកុម្មុយនីសច្បាស់ពួកគាត់ស្គាល់អំពីចំណុចខ្សោយរបស់ពួកនឹងច្បាស់អញ្ចឹងចំណុចខ្លាំងរបស់យើងមេត្រីយកឈ្នះចំណុចខ្សោយរបស់លោកហ៊ុនសែនហ្នឹងគឺធ្វើយ៉ាងណាឲ្យកម្លាំងសាមគ្គីរបស់យើងនៅថ្លុងតែមួយបើកាលណាយើងយកនានាការឬយកទស្សនៈគិតថាត្រូវតែប្រជាធិបតេយ្យត្រូវតែមានគណៈបកនយោបាយច្រើន
អីជាដើមតាមអ្វីដែលពួកមន្ត្រីមួយចំនួនកំពុងតែយកឈ្មោះគណៈបកឲ្យទៅបង្កើតគណៈបកថ្មីអីជាដើមអានោះគឺជាវិធីក្នុងការបំផ្លាញការរួបរวมរបស់យើងឲ្យបង្ហាញគេឃើញថាយើងបាច់បាក់គ្នាអញ្ចឹងទីបំផុតគឺយើងនឹងខ្សោយអញ្ចឹងបើសិនតែគ្រាន់ថាការបំបែកគណៈបកឲ្យច្រើនឲ្យមើលទៅឃើញជាលក្ខណៈប្រជាធិបតេយ្យយើងគិតថាកាលណាគេនិយាយអំពីពហុបកឬក៏បកច្រើនហ្នឹងក្រៅតែលើសតែពី2គណៈបកទៅគឺច្រើនហើយអញ្ចឹងនៅក្នុងកម្ពុជាមកដល់ថ្ងៃនេះយើងដឹងទាំងអស់គ្នាហើយវាមាន22 23គណៈបកហើយបើបូកទាំងអ្នកដែលទៅបញ្ចុះបញ្ជីថ្មីអញ្ចឹងយើងមើលទៅវិញថានៅក្នុងពេលអាណត្តិបោះឆ្នោតកាលនីតិកាលទី6ហ្នឹងណាយើងឃើញមាន20គណៈបកប៉ុន្តែគណៈបកទាំងអស់នោះគឺជាគណៈបករណបគឺជាគណៈបកធ្វើដើម្បីលំអសួនគេហៅថាផ្កាឈូកលំអបាំងណាគ្រាន់តែលំអដើម្បីបំផន់មតិជាតិនិងអន្តរជាតិឲ្យថាយើងមានរបបប្រជាធិបតេយ្យសេរីពហុបកក៏ប៉ុន្តែតាមពិតគណៈបកទាំងអស់ហ្នឹងគ្រាន់តែជាគេបង្កើតមកជាគ្រឿងលំអទេតែការពិតមិនអាចធ្វើអ្វីបានទេជាក់ស្ដែងយ៉ាងណាគណៈបកនយោបាយទាំង19ហ្នឹងមានធ្វើអ្វីបានបាទមានថាបើថានិយាយណាមានទស្សនៈចង់បំបាយដើម្បីតម្រូវឲ្យបរិយាកាសច្រឡំខ្លួនឯងថានឹងគឺជាបរិយាកាសប្រជាធិបតេយ្យនោះគឺជាចំណែកមួយដែលកំពុងតែរួមបំផ្លាញបំបែកកម្លាំងអ្នកជាតិនិយមឲ្យមកចូលប្រមូលផ្ដុំគ្នានឹងខ្ញុំលើកឃើញចឹងបាទបាទអរគុណអរគុណលោកមកសរ៉ាត់បាទជាទស្សនៈលោកដែលបានមានប្រសាសន៍ហ្នឹងបាទហើយឥឡូវងាកត្រឡប់មកលោករតនាសេងរតនាវិញពាក់ព័ន្ធជាមួយនឹងការមើលឃើញរបស់លោកសេងរតនាបច្ចុប្បន្ននេះទី1សំណួរដែលខ្ញុំបានសួរទៅលោកម៉ៅសរ៉ាត់អំបានមិញហើយនឹងសារសម្លេងវីដេអូរបស់លោកកឹមសុខាដែលគាត់បានថ្លែងជាមួយនឹងបងប្អូនទៅតាមវីដេអូ conference មកជួបបងប្អូននៅក្រៅប្រទេសណាគាត់បានលើកឡើងអំពីចំណុចការរួបរวมចំណុចការអីតើចំណាប់អារម្មណ៍លោកសេងរតនាវិញតើលោកចាប់ចំណុចណាមួយដើម្បីចូលរួមផ្ដល់ជាគំនិតយោបល់ឬក៏ផ្ដល់ជាអនុសាសន៍យ៉ាងណាដល់បងប្អូនសមាជិការរបស់គណៈបក្សសង្គ្រោះជាតិសំខាន់បំផុតបាទសម្រាប់ថ្ងៃទី15ខែវិច្ឆិកាកន្លងខែមករានេះបាទសូមអញ្ជើញបាទលោកស្គនរៈឡុងហើយសូមអរគុណលោកម៉ោយសារ៉ាប់សូមថយក្រោយបន្តិចបាទសូមថយខ្ញុំតាមពិតទៅថ្ងៃនេះអត់បានឃើញគ្នាជាមួយបងម៉ោយសារ៉ាប់ហើយក៏អត់បានឮសម្លេងបងម៉ោយសារ៉ាត់ដែរអូ really បាទខ្ញុំអត់បានសម្លេងណាខ្ញុំបានតែឃើញតែលោកឡុងអូហើយនឹងខ្ញុំឥឡូវហ្នឹងក្នុងរូបភាពហ្នឹងបាទហើយអញ្ចឹងខ្ញុំតាំងពីនេះអត់ឮគ្នាទៅវិញទៅមកទេសូមក្រាបថ្វាយបង្គំប្រទេសរាណត្រៈគ្រប់ព្រះអង្គបាទសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់បាទដែលកំពុងតាមដានទស្សនាការផ្សាយបន្តផ្ទាល់របស់ទូរទស្សន៍ CVK TV បាទទូរទស្សន៍មនសិការសំឡេងមនសិការបាទអញ្ចឹងខ្ញុំសូមអរគុណហើយខ្ញុំសូមបកស្រាយនៅអ្វីដែលបងប្អូនសកុនត្រឡងបានសួរមកយើងខ្ញុំទាំងពីរបាទហើយបាទហើយដោយសារមកខាងខ្ញុំអត់បានឮបងម៉ោយសារ៉ាត់បកស្រាយយ៉ាងណាទេហើយក៏តែខ្ញុំមានអូឥឡូវឡើងមកហើយបាទជាងអូខេជំរាបសួរបងមកសារ៉ាត់បាទអូជំរាបសួរជំរាបសួរឥឡូវលើវិញហើយបាទមិនអត់លើគ្នាសោះបាទជើញបានឃើញគ្នាអញ្ចឹងទៅវាមានទឹកចិត្តអារម្មណ៍បាទជើញហើយបើយើងនិយាយតែមកខាងម្នាក់ទៅវា
ឥឡូវបានហ្នឹងហើយទៅខ្ញុំបាទខ្ញុំឥឡូវអត់ឮសម្លេងបងឡងវិញបាទបាទបាទអូខេឥឡូវចាប់តាមបន្តទៀតខ្ញុំគាំទ្រប្រសាសន៍របស់បងម៉ោយសារ៉ាត់ដែលបានបកស្រាយអំពីបញ្ហានៃប្រសាសន៍របស់លោកប្រធានកម្មសខានឹងស្ដីអំពីការបង្រួបបង្រួមនឹងដើម្បីយើងឈានទៅរកទទួលនៅការជិះជំនះបាទខ្ញុំសូមឯកភាពនៅអ្វីដែលលោកម៉ោយសារ៉ាត់បានបកស្រាយនឹងបាទយើងខ្ញុំជឿថាលោកប្រធានកម្មសខាលោកដឹងអំពីអ្វីដែលថាការរួមរមនាំមកនៃជ័យជំនះនេះហើយលោកតែងតែថ្លែងសារនឹងគ្រប់វេទិកាទាំងអស់ខ្ញុំឃើញថាលោកតែងតែផ្សាយសារដល់ប្រជាពលរដ្ឋយើងទាំងអស់នៅពេលដែលលោកថ្លែងសារបាទថ្លែងសារនយោបាយបាទអញ្ចឹងខ្ញុំជឿថាអ្នកមួយចំនួននៅដែលនៅក្បែរលោកធានកឹមសខានឹងបាទដូចជាបងសុគន្ធរៈឡុងបានមានប្រសាសន៍អញ្ចឹងថាដូចជាការជំនន់ភុនសុបិចអញ្ចឹងបាទមានយ៉ាប់បន្ឆៃមានអីអញ្ចឹងបាទជាអ្នកដែលធ្វើឲ្យបែកគណៈបកភុនសុបិចអីអីអញ្ចឹងបាទឥឡូវនេះវាមានអាស្នាមនឹងវាមកតដល់យើងតទៅទៀតបាទវាអត់មានផតរលត់ទេអាហ្នឹងបាទអញ្ចឹងបាទវាបន្តមកដល់យើងទៀតបាទហើយគេព្យាយាមធ្វើអាវិធីហ្នឹងដដែលហ្នឹងដើម្បីបំបែកយើងបាទអញ្ចឹងលោកធានកំសខាលោកមានប្រសាសន៍ច្បាស់ណាស់គឺថាទិញមិនលក់ណាកុំសំកុំទិញបាទបាទបំបែកមិនបានលក់ទិញមិនលក់មិនបាច់បំបែកបានបាទទិញមិនលក់បំបែកមិនបានណាទិញមិនលក់សំឡុតមិនខ្លាចបំបែកមិនបានបាទលោកតែងតែមានប្រសាសន៍ពីពាក្យនឹងជាប់ជានិច្ចបាទអញ្ចឹងបានសុំផ្ញើសារនឹងទៅដល់របបក្រុងភ្នំពេញផងដែរហើយដែលបាទហើយនឹងក្រុមមួយចំនួនដែលកំពុងតែព្យាយាមបំបែកហ្នឹងណាមេតាចាប់អារម្មណ៍នឹងសារនឹងផងបាទបាទវាមាននៃសារៈសំខាន់ណាស់បាទតែងមិនលក់សម្បត្តិមិនផ្លាច់បំបែកប្រមាណហ្នឹងបាទបាទហើយយើងដឹងហើយថាយើងពួកអស់ហ្នឹងវាអត់ដឹងពីទឹកចិត្តលោកប្រធានកម្មសខាទេបាទលោកកម្មសខាគាត់ដឹងគាត់មានគំរូស្រាប់បុគ្គលធ្លាប់នៅក្នុងអតីតគណៈបកលោកតាសឹងសានរោចោបកអីអីហ្នឹងបាទអតីតកាលគាត់មកហើយឥឡូវគណៈបកគាត់នឹងបាត់ហើយបាទលោករតនាខ្ញុំចង់បញ្ជាក់លោកបន្ថែមតទៅទៀតយើងថាអញ្ចឹងមែនក៏ប៉ុន្តែយើងមើលនៅថ្ងៃខាងមុខនេះខ្ញុំថ្មីថ្មីនេះខ្ញុំបានឃើញណែពួកគេមួយចំនួនហ្នឹងអ្នកខ្លះគេកំពុងតែសប្បាយកំពុងតែជប់លៀងគេថាថ្ងៃទី15នេះគឺមិនមែនដូចថ្ងៃ9វិច្ឆិកាទេអាហ្នឹងមានគ្រួសារមួយនោះគេបានសរសេរអញ្ចឹងគេថាថ្ងៃ15មករាវាខុសពីថ្ងៃ9វិច្ឆិកាអីយ៉ាហើយគេកំពុងតែជប់លៀងគេកំពុងតែអបអរសាទរវាខុសមែនឬក៏យ៉ាងម៉េចឬក៏ដោយក្រុមនងដែលខ្ញុំបានទៅសេដាក់ថាជាក្រុមអគុណសន្តិទ្ធភាពមិនក៏មិនដឹងអីក៏មិនដឹងអាខ្ញុំអត់ដឹងទេប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់នេះខ្ញុំចង់បញ្ជាក់អញ្ចេះលោកប្រធានគណៈសខាក៏តែមានប្រសាសន៍ថាមិនទេប៉ុន្តែអ្នកដែលនៅជុំវិញគាត់នឹងបានបង្ហាញយើងទាំងអស់គ្នាបង្ហាញពលរដ្ឋទាំងអស់គ្នាហើយថាវាយ៉ាងម៉េចវាយ៉ាងម៉េចយល់ឃើញទេបាទអញ្ចឹងតើ
ក្នុងនាមលោកជាសកម្មជនមួយនៅគណៈបកនៅប្រចាំការនៅសហរដ្ឋអាមេរិកដែលតែងតែជួយឧបត្ថម្ភគាំទ្រទំនុកបម្រុងគណៈបកនៅក្នុងស្រុកនោះតើលោកមានគំនិតយ៉ាងណាដែរពាក់ព័ន្ធមានសារយ៉ាងណាដែរដើម្បីផ្ដល់សារនឹងទៅដល់ពលរដ្ឋនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅជុំវិញពិភពលោកបាទសូមជ័យបាទសូមអរគុណសំណួរដ៏ល្អរបស់បងអូនសកុនត្រាក់ឡុងបាទខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនសកម្មជនសកម្មនារីទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជាបងប្អូនមួយចំនួនដែលបានភៀសខ្លួនមកនៅក្រៅប្រទេសបាទខ្ញុំសូមផ្ដាំផ្ញើថាចំពោះលោកប្រធានកម្មសខានិងលោកសំរាក់ស៊ីគឺថាខ្ញុំមានទំនុកចិត្តលើគាត់ទាំងពីរយ៉ាងខ្ពស់ខ្ពស់គឺថាបាទខ្ញុំមានទំនុកចិត្តទៅលើគាត់ទាំងពីរគឺថាมันអាចបែកគ្នាបានទេបាទអឺហើយពីព្រោះកាលដែលគាត់រួមគ្នាគាត់នៅទីក្រុងម៉ាលើម៉ានីឡានៅប្រទេសហ្វីលីពីនកាលឆ្នាំ2017បាទថ្ងៃទី12ខែកក្កដានោះគឺថាអឺគណៈបកសិទ្ធិមនុស្សនិងគណៈបកសមរាស៊ីដែលបានចុះហត្ថលេខាបង្រួបបង្រួមគ្នាមកជាគណៈបកសង្គ្រោះជាតិនោះអានោះកន្លែងនោះឲ្យតែជាចំណុចចាប់ផ្ដើមនៃការរួមជាកន្លែងចាប់ផ្ដើមនៃការអឺដែលគាត់បានសន្យាគ្នាចាប់តាំងពីនោះមកបាទដែលគាត់ថាបាទគាត់ថាគឺមានតែការរួបរមសំរាសីកម្មសខាជាមនុស្សតែមួយទេតែដែលអាចទទួលបាននូវជ័យជំនះហើយខ្ញុំនៅតែមានជំនឿជឿជាក់ថានៅថ្ងៃទី15ខែមករាឆ្នាំ2020ខាងមុខនេះបាទអ្នកមួយចំនួននឹងដែលគេកំពុងតែសប្បាយចិត្តអារឿងជប់លៀងស្អីស្អីណាអាហ្នឹងពួកក្រុមបាទដែលគេកំពុងតែសម្អើសម្ាយទេអានោះគេមិនបាទអរគុណបាទហើយខ្ញុំមានទស្សនៈថាលោកប្រធានកម្មសខាលោកនឹងមិនក្បត់អាដាមកតិលោកទេបាទអ្វីដែលលោកមានប្រសាសន៍ជាហោហាយជារឿយរឿយបាទខ្ញុំគិតថាលោកនឹងដឹងហើយលោកនឹងមិនបំផ្លាញនៅអ្វីដែលលោកបានមានប្រសាសន៍ដែលលោកបានជួបជាមួយប្រជាពលរដ្ឋអំពីការរួបរមនឹងទេហើយខ្ញុំនៅតែមានជំនឿជឿជាក់ថាលោកប្រធានកម្មសខានឹងមិនដើរតាមអ្វីដែលជាផ្លូវរបស់ជួនបដិការគេរៀបចំឲ្យធ្វើទេនៅថ្ងៃ15ខាងមុខនេះបាទហើយបើសិនជារឿងនឹងបើសិនជាលោកប្រធានកម្មសខាមិនធ្វើទៅតាមអ្វីដែលគេរៀបចំឲ្យគាត់ធ្វើនឹងគឺថាគេនឹងពន្យាទៀតហើយការកាត់ក្តីនឹងបាទគេនឹងពន្យាទៀតហើយបាទហើយបើសិនជាអ្វីដូចតែការក្រងទុកណាពួកគេដែលគេមានគំនិតគេក្រងទុកណាដែលខ្ញុំបាននិយាយម្សិលមិញហ្នឹងគឺថាគេមានការសប្បាយជប់លៀងអីហ្នឹងដោយសារគេគិតថាលោកប្រធានហ្នឹងនឹងទទួលយកនឹងអ្វីដែលគេរៀបចំឲ្យ3ចំណុចហ្នឹងដែលខ្ញុំមានពីម្សិលមិញហ្នឹងបាទគេឲ្យណាគេដោះលែងគាត់ឲ្យគាត់ទៅដឹកនាំគណៈបកនយោបាយមួយផ្សេងក្រៅពីគណៈបកសង្គ្រោះជាតិគេឲ្យក្រុមប្រឹក្សាឃុំសង្កាត់កូតាខាងសិទ្ធិមនុស្សមកវិញហើយគេឲ្យអ្នកមានសិទ្ធិធ្វើនយោបាយខាងកូតាសិទ្ធិមនុស្សមកវិញអាហ្នឹង3ចំណុចហ្នឹងដើម្បីគេយកទៅចរចាមួយសហគមន៍អឺរ៉ុបដើម្បីបញ្ជាក់នៃការបិទការអនុគ្រោះពន្ធអីហ្នឹងអាហ្នឹងបានគេនៅលោកសេរតនាសុំសួរមកសំណួរតិចប៉ុន្តែកុំឆ្លើយរៀងខ្លីទេចាស់ខ្ញុំសូមសួរមកសំណួរទៀតលោកមានតែគិតថាតើអានេះជាសំណួរតើទេណាប្រសិនបើទេណាខ្ញុំ
ខ្ញុំសួរនឹងមិនមែនចោលប្រកាន់មិនមែនលៀបពណ៌ទេខ្ញុំសួរថាប្រសិនបើលោកកឹមសខាគាត់ក្បត់លោកសំរងស៊ីខ្ញុំនិយាយប្រសិនបើទេណាបាទព្រោះខ្ញុំមើលអ្នកដែលទៅជុំវិញខ្លួនគាត់ហ្នឹងគាត់សុបាយចិត្តអ៊ូអជប់លៀងមានអាខ្លះមកសរសេរសារនៅតាម Facebook ដែលខ្ញុំបានឃើញគេថាពីថ្ងៃហ្នឹងទៅអញលែងខ្លាចពួកឯងទាំងអស់គ្នាណាអញគ្មានអាញើតពួកឯងនេះខ្ញុំគិតថាចុំអានេះកាលពីដំបូងវាអាញើតយើងឯងយ៉ាងម៉េចបានឥឡូវហ្នឹងវាលែងអាញើតដោយសារវាបានបន់ធំអីយ៉ាងម៉េចមកវាលែងអាញើតគេមានអាទឿមួយនៅបារាំងសំទុះណាបងមានអាទឿមួយព្រោះគាត់ប្រហាក់ប្រហែលខ្ញុំនេះខ្ញុំហៅគាត់អាទឿមិត្តភ័ក្ដិណាមានអាទឿមួយនៅបារាំងវាទៅសេចឹងហើយមានអ្នកនៅស្រុកខ្មែរហ្នឹងទៅសេចឹងទៀតមានគោមួយក្បាលគោឈ្មោះគោគោស្អីគេនឹងខ្ញុំធំខ្លាន់គោគួយឈ្មោះគោគួយចឹងប៉ុន្តែគេទៅសេថា15មករាហើយនឹង9វិច្ឆិកាវាខុសគ្នាមិនដឹងគោអីទេអាហ្នឹងគោមឬក៏មិនដឹងគោអីទេយើងអត់ដឹងទេណាខ្ញុំចង់សួរលោករតនាថាបើយើងឃើញទៅធ្វើបែបហ្នឹងហើយយើងដឹងច្បាស់ហើយយើងនៅតែចាប់ដោយលោករតនាផ្ទាល់ខ្ញុំជឿជាក់ណាស់ខ្ញុំទុកចិត្តណាស់ខ្ញុំពេញចិត្តណាស់តើវាអាចទេវាអាចប៉ះសិនបើអាការដែលលោករតនានឹងទុកចិត្តគាត់ដល់តែម្លឹងពលរដ្ឋខ្មែរទុកចិត្តគាត់ដល់ម្លឹងសកម្មជនទាំងទូទៅទុកចិត្តគាត់ដល់ម្លឹងហើយស្រាប់តែដល់ទីបំផុតចុងក្រោយស្រាប់តែគាត់ក្បត់យើងតែធ្វើម៉េចតើតើបងត្រូវធ្វើម៉េចឥឡូវខ្ញុំសួរបាទចំពោះខ្ញុំវិញបើពេលហ្នឹងគាត់ក្បត់អ្វីដែលជាឆន្ទៈរះក្បត់អ្នកគ្រប់គ្រងអាហ្នឹងក៏ជីវិតនយោបាយគាត់ចប់ហើយគាត់ឈ្មោះរបស់គាត់ដូចសម្ដេចក្រមព្រះអញ្ចឹងហើយក៏ដូចជាអ្នកនយោបាយមួយចំនួនអញ្ចឹងដែលបានដែលបានក្បត់ឆន្ទៈជាពលរដ្ឋនឹងអ្នកគ្រប់គ្រងនឹងគឺថាទីបំផុតគឺរលាយអញ្ចឹងបាទហើយបាទវាជាប់នៅគេឈ្មោះអសោចអញ្ចឹងបាទអានោះយើងបានថាគាត់ជាប់ប៉ុណ្ណឹងទេយើងបានថាគាត់ជាប់ប៉ុណ្ណឹងឯងយើងអត់ធ្វើអីទៀតទេឧបមាថាយើងថាគាត់ជាប់តែយើងដឹងឯងគ្រប់តអ្នកនយោបាយអីតិចចប់ដល់ពេលហ៊ុនសែនធ្វើបាបគាត់មានតែចប់ដល់ពេលយើងគាត់ធ្វើបាបយើងហើយចប់មួយមកដល់ពេលយើងតម្រមកសាងធនធានគ្នាយើងបានកើនឡើងដល់ប៉ុណ្ណឹងហ៊ុនសែនលាយចោលចប់មេយើងមួយទៀតយើងកសាងទៀតហើយយើងចាញ់ហ៊ុនសែនរហូតអីយើងបន្តជឿអ្នកនយោបាយចឹងតទៅទៀតឬក៏ឈប់ជឿពួកអ្នកនយោបាយចឹងឬក៏នៅតែចាញ់បោកពួកគេនៅដើរឃោសនានៅក្នុងស្រុកនោះនៅមើលលោករតនាបាទកំណត់យ៉ាងម៉េចចំពោះបញ្ហានេះចំពោះបញ្ហាចំពោះបញ្ហានេះបើសិនជាគាត់ចប់អញ្ចឹងយើងមិនមែនថាចប់ដែរទេយើងមិនមែនថាយើងចប់ធ្វើនយោបាយអីជាមួយគាត់ដែរទេនឹងចប់រឿងសម្រាប់គាត់នៅទង្វើរបស់គាត់ធ្វើទេហើយយើងក៏នៅតែមានការធ្វើនយោបាយជាមួយនឹងថ្នាក់ដឹកនាំផ្សេងទៀតដែលគាត់កំពុងតែដឹកនាំធ្វើដែរអញ្ចឹងបញ្ចប់ទៅជាមួយគាត់នឹងដែរហើយឈប់ធ្វើទេលោកមកសរុបមានអីចង់ចូលរួមជាមួយគាត់ខ្ញុំចង់ចូលរួមបាទជាមួយបងរតនាដែរត្រូវហើយអ្វីដែលបងរតនាលើកមកហ្នឹងគឺជាទឹកចិត្តរបស់ថ្នាក់ដឹកនាំក៏ដោយទឹកចិត្តរបស់សមាជិការបស់គណៈបកសង្គ្រោះជាតិទូទាំងពិភពលោកហ្នឹងណាគឺយើងមានអារម្មណ៍ប្រហាក់ប្រហែលគ្នាมันខុសគ្នាទេក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ចូលរួមបន្ថែមខ្លះអំពីចំណុចមួយដែលខ្ញុំជាការគិតរបស់ខ្ញុំហើយនឹងក្នុងជួរថ្នាក់ដឹកនាំ
ជាច្រើននិយាយថាថាទាំងអស់ទៅចោះលើកលែងតែអ្នកដែលកំពុងតែត្រេកអរកំពុងតែសប្បាយជាមួយនឹងអ្វីដែលគេយល់ឃើញថាអាចនឹងទៅតាមផ្លូវដែលគេគិតក៏ប៉ុន្តែបើខ្ញុំនិយាយវិញខ្ញុំចង់និយាយចាស់វិញថាសូមឲ្យគ្រប់បណ្ដាញសង្គមក៏ដោយសូមឲ្យថ្នាក់ដឹកនាំទាំងនៅមូលដ្ឋានទាំងថ្នាក់ជាតិក៏ដោយសូមយើងឈប់និយាយឬក៏ឈប់នាំគ្នាគិតថាប្រសិនបើមានហេតុការណ៍នឹងកើតឡើងបាទពីព្រោះចំណុចនេះខ្ញុំចង់លើកនេះមិនបដិសេធនឹងសំណួរទេក៏ប៉ុន្តែខ្ញុំថាវាជាការគិតមួយជាលក្ខណៈផ្លូវចិត្តណាបាទដូចជាយើងមើលគេហៅស្អីតម្លៃនៃអាដាមកតេនិងវិរភាពរបស់លោកប្រធានក្រុមសខានឹងទៀតបាទបាទខ្ញុំមិនចង់ឲ្យប៉ះកន្លែងហ្នឹងដោយសារវិរភាពហើយនឹងការតស៊ូអំណត់របស់លោកប្រធាននៅ2ឆ្នាំ4ខែកន្លងមកនេះណាបើយើងគិតអំពីផ្លូវចិត្តលោកធ្ងន់ធ្ងន់មែនទែនក៏ប៉ុន្តែរឿងទាំងអស់នេះលោកអត់ដែលនិយាយអីមួយម៉ាត់ទេលោកអត់ដែលបានបង្ហើបជាលក្ខណៈសារនយោបាយណាបង្ហាញឲ្យឃើញថាលោកប្រឆាំងជាមួយនឹងសេចក្តីសម្រេចរបស់ថ្នាក់ដឹកនាំគណបកដែលកំពុងតែធ្វើសកម្មភាពយ៉ាងសកម្មនៅក្រៅប្រទេសហ្នឹងណាអញ្ចឹងសម្រាប់ពួកយើងដែលយើងជាអ្នកដែលអនុវត្តផែនការនគរនយោបាយយើងមើលឃើញថាអ្វីដែលលោកមិនឆ្លើយគឺអ្វីដែលលោកបានឯកភាពជាមួយនឹងបេសកកម្មរបស់យើងហើយហើយរឿងការជប់លៀងឬក៏ត្រេកត្រអាលរបស់ក្មេងៗខ្លះយើងនិយាយទៅវាគ្រាន់តែជាបើនំបញ្ចុកគេប្រៀបនំបញ្ចុកដូចជារបោយសម្រាប់បំភាន់ព្រឹត្តិការណ៍ទីក៏ប៉ុន្តែបេសកកម្មយើងគឺកម្មសខាសំរងស៊ីមិនអាចបាយបានហើយវាមានកត្តាដែលមិនអាចបាយបានដូចខ្ញុំនិយាយហើយថាភាពជាអ្នកតោក្បត់ជាតិលោកប្រធានកម្មសខាដាច់ខាន់មិនទទួលយកទេមិនអាចទេពីព្រោះពូចពងតវងតកូលតទៅមកទៀតលោកដាច់ខាត់មិនទទួលយកជាជនក្បត់ជាតិលោកម៉ោយសរ៉ាត់លោកសេងរតនាខ្ញុំចង់សួរលោកម៉ោយសរ៉ាត់លោកមានប្រសាសន៍ថាអ្វីដែលជាការចោទរបស់លោកហ៊ុនសែនគឺក្បត់ជាតិបាទហើយបើសិនណាជាចោតពីរឿងក្បត់ជាតិហើយបែរទៅជាគាត់ទទួលយកនៅការរំលាយបបៈនឹងការលើកលែងទោសនឹងលោកថាអានឹងវាជាការទោសមួយជីវិតប៉ុន្តែបើយើងយោងទៅលើច្បាប់លោកហ៊ុនសែនអ្វីដែលហ៊ុនសែនចង់ធ្វើណាគឺចង់ប្រើប្រាស់អំណាចព្រះមហាក្សត្រដើម្បីលើកលែងទោសលោកកឹមសុខាពីបទក្បត់ជាតិគោបំណងមិនមែនដើម្បីកឹមសុខាទេគោបំណងដើម្បីគាត់ទៅថ្ងៃក្រោយក្រៃក្រោយយន្តការរស់របស់គាត់គាត់ចង់ប្រើយន្តការព្រះមហាក្សត្រនឹងដើម្បីឲ្យលើកលែងទោសដល់ក្រុមគ្រួសារគាត់និងបព្វពួកគាត់ដែលលក់ជាតិបំផ្លាញជាតិអញ្ចឹងទៅទោសក្បត់ជាតិមួយទាំងមូលតើលោកតើលោកគិតយ៉ាងម៉េចឥឡូវលោកមានគំនិតយ៉ាងម៉េចដល់ទៅបរិបទរឿងទោសក្បត់ជាតិមួយទាំងរឿងចំណុចហ្នឹងមិនមែនជារបៀបវិរៈរបស់លោកហ៊ុនសែនទេខ្ញុំដឹងថាមិនមែនជាផែនការរយៈពេលវែងរបស់លោកហ៊ុនសែនទេបាទផែនការលោកហ៊ុនសែនគឺធ្វើអ្វីនៅក្នុងបច្ចុប្បន្នភាពធ្វើអ្វីឲ្យសម្រេចនៅអ្វីដែលគាត់ចង់បានបច្ចុប្បន្នភាពពីព្រោះអំណាចវាអាចនឹងបាត់បង់
នៅពេលដែលមានវត្តមានគណៈបក្សសង្គ្រោះជាតិអញ្ចឹងក៏ដោះតែក្នុងអន្តរកាលនឹងទេមិនមែនត្រៀមបង្កើតការលើកលែងទោសពីព្រះមហាក្សត្ររួចហើយយកអធិបុលឬក៏យកអំណាចឬក៏យកគេហៅដំណើរនៃប្រពៃណីអនុវត្តច្បាប់ហ្នឹងសម្រាប់ទៅការពារខ្លួនគាត់ហ្នឹងមែនទេប៉ុន្តែបើសិនជាយើងយកមូលហេតុហ្នឹងមកធ្វើជាកត្តាក្នុងការពិចារណាយើងមើលពលពតអេនសេរីពួកអស់ទាំងអស់ហ្នឹងគឺអស់លោកទាំងអស់ហ្នឹងគឺសត្វតែបានរីទៀនភ័យទោសរួចអស់ហើយក៏ប៉ុន្តែតឡាការស្មៃក្រហមនៅតែបន្តនីតិវិធីក្នុងការចាប់ប្រកាន់និងកាត់ក្តីជាបន្តបន្ទាប់អញ្ចឹងមានន័យថារឿងហ្នឹងវាសឹងថាមិនមែនទេអ្វីដែលលោកហ៊ុនសែនធ្វើរាល់ថ្ងៃនេះសំខាន់បំផុតគឺធ្វើយ៉ាងណាឲ្យយើងបែកបាក់គ្នាសំខាន់បំផុតគឺធ្វើឲ្យសង្គ្រោះជាតិនឹងបែកបាក់រវាងសំរងស៊ីកឹមសខាគឺត្រូវតែប្រសានអញ្ចឹងបាទយើងទាំងអស់គ្នាក្នុងនាមសកម្មជននិងក្នុងនាមថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់ទាំងពីរនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសទាំងអស់គ្នាយើងព្យាយាមជះសារនឹងមួយយីការផ្ញើសាររបស់ខ្ញុំពេលនេះខ្ញុំចង់ប្រាប់ថាមិនមែនបន្ទោសទេរឿងថាក្រែងលោមានការបណ្ដោយខ្លួនឬក៏ទទួលយករឿងហ្នឹងដើម្បីជាលៀបសការៈដើម្បីខ្លាយទៅជាអ្នកដឹកនាំមេបៈថ្មីអីបើសិនជាលោកគិតកន្លែងហ្នឹងលោកអត់មកសុខចិត្តដេកគប់នៅ2ឆ្នាំ4ខែនេះទេបាទលោកទី1រឿងទី2យើងត្រូវទទួលស្គាល់វីរភាពរបស់គាត់វីរភាពគាត់ធំហើយសង្គ្រោះជាតិឬក៏ពលរដ្ឋខ្មែរទូទាំងប្រទេសដែលយើងនិយាយថាទូទាំងប្រទេសនេះខ្ញុំសឹងថារាប់ចូលទៅក្នុងមន្ត្រីរាជការនិងពាណិជ្ជករសំខាន់សំខាន់ធំធំនៅក្នុងប្រទេសកម្ពុជាគេនៅសង្ឃឹមគេនៅផ្ញើវាសនាលើតែកម្មសខាសំរងស៊ីដែលជានិមិត្តរូបនៃការធ្វើការផ្លាស់ប្ដូររបបប្រជាការនេះឲ្យបានជាពិសេសមិនមែនត្រឹមតែធ្វើការផ្លាស់ប្ដូរលោកហ៊ុនសែនចេញពីការគ្រប់គ្រងនឹងដំណំប្រទេសបំផ្លាញជាតិលក់ទឹកលក់ដីនឹងទេគឺចង់ទាមទារឲ្យកម្ពុជាផុតពីអាណានិគមស្រមោលដែលគេកំពុងតែលេបត្បាក់រងាយហ្នឹងហើយមានតែគណៈបក្សសង្គ្រោះជាតិមួយសង្គមថាមានកូនគណៈបក្សណាមួយចំនួនពួកហ្នឹងមិនមែនទេសំបីតែមកឲ្យអត់បានផងអញ្ចឹងពួកហ្នឹងចង់មិនចង់មានគណៈបក្សខ្លះថ្ងៃនេះដែលយើងដឹងច្បាស់ហើយគណៈបក្សខ្លះគឺបង្កើតឡើងមិនមែនដោយសារឆន្ទៈនិងស្មារតីបេសកកម្មទៅសង្គ្រោះជាតិទៅរំដោះជាតិទៅការពារបរណភាពទឹកដីទេអ្នកខ្លះទៅធ្វើដើម្បីទី1ការពារទ្រព្យសម្បត្តិខ្លួនឯងសិនតែប៉ុណ្្នឹងទេដោះតើបាទទី2អ្នកនឹងធ្វើដើម្បីយកឱកាសបានលៀបសការៈហើយនឹងផុតពីការគម្រាមកំហែងប៉ុណ្្នឹងទេដោយមានគណៈបក្សមួយចំនួនធ្លាប់ជេរហ៊ុនសែនកប់ក្រោមក៏ប៉ុន្តែដល់ពេលវេលាមួយដែលមិនអាចដោះខ្លួនបានគឺស្របសិនតែប៉ុណ្្នឹងទេក៏ប៉ុន្តែពួកនឹងថ្ងៃដែលគណៈបក្សសង្គ្រោះជាតិរស់វិញនៅពេលណាហ្នឹងណាពួកគាត់ទាំងអស់គ្នាក៏ជារណបឬក៏ជាយើងហៅស្អីជាសម្ព័ន្ធភាពជាសម្ព័ន្ធមិត្តរបស់សង្គ្រោះជាតិដដែលអញ្ចឹងយើងនិយាយសរុបថាគណៈបក្សណាក៏ដោយឲ្យតែមាននានាការប្រជាធិបតេយ្យឬក៏សេរីនិយមឬក៏ជាគណៈបក្សខ្មែរបើសិនជាមិនមកដើម្បីទៀមទាទួលនីតិផលប្រយោជន៍តំណែងពីគណៈបក្សទេណាអានឹងយើងគិតថាយើងនឹងអបកសម្បមកទាំងអស់ប៉ុន្តែបើសិនជាអ្នកណាមកថាត្រូវតែឲ្យតំណែងខេត្តនេះខេត្តនោះឲ្យទួលនីតិខ្ញុំចូលបក្សភាពនឹងមិនមែនជាអ្នកដែលមករំដោះជាតិមកសង្គ្រោះជាតិទេហើយយើងនឹងអាចនៅពេលដែលគណៈបក្សណាចង់ចូលរួមមកធ្វើជាយើងហៅថាជាសម្ព័ន្ធភាពជាមួយគណៈបក្សសង្គ្រោះជាតិណា
បាទដាក់លក្ខខណ្ឌហ្នឹងយើងនឹងចង្អុលប្រាប់ពលរដ្ឋថាយើងអត់ត្រូវការទេអ្នកណាមកដាក់លក្ខខណ្ឌយកតំណែងយកតួនាទីពីព្រោះពួកយើងមកទីនេះគឺយើងមិនមែនមករំដោះដើម្បីតំណែងដើម្បីផលប្រយោជន៍ទេដូចអ្វីដែលលោកប្រធានខឹមសខានិយាយអញ្ចឹងគឺយើងមកនេះដើម្បីបបផាជាតិពីព្រោះជាតិយើងចិត្តរលាយហើយប្រទេសយើងវាត្រូវគេលេបត្បាក់ហើយអញ្ចឹងមានតែការរួបរមនៃកម្លាំងរបស់ខ្មែរទាំងអស់ហ្នឹងទេដែលយើងអាចរំដោះប្រទេសយើងបានហ្នឹងទី1ទី2សម្រាប់ពួកក្រុមអ្នកនយោបាយមួយចំនួនឬក៏ក្រុមបញ្ញវន្តមួយចំនួនដែលចង់ប្រកាសជំហរខ្លួនឯងជាក្រុមឯករាជ្យខ្ញុំចង់ឲ្យពួកបញ្ញវន្តទាំងអស់នឹងគិតម្ដងទៀតពេលវេលានេះប្រទេសយើងធ្លាក់ចូលក្នុងមាត់ជ្រោះហើយបើយើងឈរធ្វើជាអ្នកឯករាជ្យឲ្យប្រទេសយើងលេចលង់បន្តិចទៀតអ្នកឯងនឹងគ្មានប្រទេសសម្រាប់ឯករាជ្យទេដោយបងប្អូនអ្នកស្នេហាជាតិមួយចំនួនអញ្ចឹងណាស្នេហាជាតិអត់ធ្វើអីសោះបន្តិចទៀតបងប្អូនទាំងអស់ជាតិដើម្បីស្នេហាហើយអាហ្នឹងដែលខ្ញុំចង់និយាយឲ្យថ្នាក់ដឹកនាំនៅថ្នាក់លើថ្នាក់កណ្ដាលថ្នាក់មូលដ្ឋាននិងបងប្អូនជាពិសេសគឺបងប្អូនដែលនៅក្រោមការគៀបសង្កត់របស់របបដឹកការបច្ចុប្បន្នយើងទទួលស្គាល់ថាបងប្អូនខ្លះហ្នឹងគាត់ពិបាកក្នុងការបង្ហាញចំហថាគាត់ត្រូវធ្វើយ៉ាងណាពីព្រោះស្ថានភាពហ្នឹងវាចាំបាច់ក៏ប៉ុន្តែកាលណាដែលទំនោរឬក៏ចំហនយោបាយរបស់គណៈបក្សសង្គ្រោះជាតិមានព្រៀបនៅពេលណាពួកគាត់នឹងបង្ហាញអំពីជំហរនៃការគ្រប់គ្រងនឹងមកច្បាស់លាស់ហើយហើយរឿងនេះយើងដឹងច្បាស់ហើយកាលពីឆ្នាំ2013បើយើងនិយាយអំពីការរៀបចំរចនាសម្ព័ន្ធកម្លាំងគ្រប់គ្រងតាមមូលដ្ឋានវិញអានេះយើងនិយាយឲ្យច្បាស់សូម្បីតែនៅតាមខេត្តនីមួយនីមួយរចនាសម្ព័ន្ធប្រតិបត្តិខេត្តរចនាសម្ព័ន្ធប្រតិបត្តិស្រុកប្រតិបត្តិឃុំសង្កាត់យើងអត់មានផងក៏ប៉ុន្តែហេតុអីបានពេលនោះយើងមានកម្លាំងគ្រប់គ្រងយើងដល់ទៅ55អាសនៈមានន័យថ្មីគឺមានបងប្អូនពីគណៈបព្វជិជនដែលគាត់ក្បត់លោកហ៊ុនសែនមកគ្រប់គ្រងយើងពេញទាំងវិញណៃហើយរហូតដល់យើងរៀបរចនាសម្ព័ន្ធបានទាំងស្រុងយើងជឿថាមិនមែនត្រឹម80 90អាសនៈតែយើងសឹងថាចង់បានដល់រាប់រយអាសនៈបើសិនជាតាមការគណនាទៅតាមបច្ចេកទេសវិទ្យាសាស្ត្រណាយើងឃើញថាយើងអាចយកបានក៏ប៉ុន្តែរឿងនឹងហើយដែលហ៊ុនសែនគាត់ខ្លាចចាញ់អំណាចនៅពេលនោះបាទអរគុណវារឿងហ្នឹងវាមានតេតិនមកដល់ថ្ងៃនេះអញ្ចឹងបន្តិចទៀតខ្ញុំចង់និយាយអំពីថាតើ15ហើយនឹង15វិច្ឆិកា15មករាហើយនឹង9វិច្ឆិកាវាខុសគ្នាយ៉ាងម៉េចខ្ញុំនឹងនិយាយទីទៀតបាទបាទអរគុណឥឡូវសូមយើងនៅប្លុកទៅហ្នឹងហើយយើងអត់ទៅណាទេយើងជញ្ជុំនៅកន្លែងហ្នឹងពីព្រោះស្អែកជាថ្ងៃទី15ខែមករា right ដូច្នេះលោករតនាលោកលឺសម្លេងខ្ញុំទេបាទលើបាទបាទអរគុណលោករតនាខ្ញុំចង់ជញ្ជុំចេះទៅលើពាក្យលោកប្រធានកម្មសខាវិញម្ដងវិញថែមទៀតលោកថាបច្ចុប្បន្ននេះលោកម៉ៅសរ៉ាត់ក៏គាត់មានប្រសាសន៍ដែរបើមិនថាលោកកម្មសខាអត់បាយទេប៉ុន្តែបើយើងមើលថ្នាក់ដឹកនាំមេ2ហ្នឹងគឺសារយើងដែលពិតប្រកបដែលជាខ្លឹមសាររួមរបស់គណៈបក្សសង្គ្រោះជាតិគឺសំរងស៊ីកម្មសខាជាមនុស្សតែមួយបាទហើយមេទាំងពីរហ្នឹងយើងឃើញនៅនឹងថ្កល់អត់រង្គើទេអត់រង្គើទេតាមរូបភាពផ្សេងផ្សេងគ្នាអត់រង្គើណាប៉ុន្តែបើយើងនិយាយអំពីជើងទាំងសងខាងវិញនៃមេយើងទាំងពីរហ្នឹងវិញយើងឃើញជើងខាងនោះគេរង្គើឥឡូវមានជារូបភាពដែលខ្ញុំមើលឃើញដែលខ្ញុំតាមដានរហូតដល់ខ្ញុំតែងបទចម្រៀងអ្នកនយោបាយការកីហើយអ្នកនយោបាយអរគុណសន្តិទ្ធភាពណាបាទលោកមើលតើអាចមានវាសនាដូចហ៊ុនសំពេចទេតាមការទស្សន៍ទាយពិនិត្យរបស់លោកតើអាចទេ
តើអាចមានវាសនាទេឬក៏យើងមិនអាចធ្វើឲ្យវាសនាគណៈបកសង្គ្រោះជាតិដូចជាហ៊ុនសំពេចសុំការបដិញ្ញាចិត្តរបស់លោករដ្ឋាភិបាលបាទសុំជួយខ្ញុំថាមិនអាចដោយហ៊ុនសំពេចមិនអាចមានវាសនាដោយហ៊ុនសំពេចទេខ្ញុំនៅតែមានជំនឿជាក់អញ្ចឹងទៅលើលោកប្រធានទាំងពីរហើយលោកប្រធានទាំងពីរគឺអត់មានប្រសាសន៍អ្វីហើយណាអ្វីទាំងអស់ចំពោះក្នុងកលៈទេសៈនេះណាគឺគាត់មានន័យថាគាត់ទាំងពីរនេះគាត់ដឹងគ្នាគាត់បានកិច្ចសន្យាពិសេសណាដែលបងប្អូនយើងទាំងអស់អត់បានដឹងទេណាអំពីគោលការណ៍ដែលគាត់បានជជែកគ្នាមិនត្រឹមប៉ុណ្្នឹងទេគាត់សន្យាថាមិនបែកគ្នាអស់មួយជីវិតនោះលោកប្រធានកម្មសខាលោកប្រធានសំនឹងស៊ីនោះបាទគាត់និយាយនៅក្នុងវិសុអសីសេរីជាមួយនឹងលោកជួនច័ន្ទបុត្រនោះណាគាត់បានអង្គុយទល់មុខគ្នាគាត់និយាយណាគាត់បដិញ្ញាណាតាំងពីនេះលោកប្រធានសំនឹងស៊ីលោកប្រធានកម្មសខាមិនមែនត្រឹមតែបែកបាក់គ្នាទេគឺថាសន្យារួបរวมគ្នាអស់មួយជីវិតនោះណាអាហ្នឹងត្រូវផ្ដាំផ្សាយផ្ដាំសារហ្នឹងទៅដល់បងប្អូនជនរំជាតិយើងទាំងអស់ហើយក៏ដូចពីការផ្ញើសារហ្នឹងទៅដល់ពួកក្រុមដែលត្រៀមជប់លៀងអីអីហ្នឹងផងបាទលោករតនាខ្ញុំបានឃើញលោកផ្ទាល់លោកជាមួយនឹងលោកសំរងស៊ីក៏ធ្លាប់បានថតរូបជាមួយគ្នាអញ្ចឹងធ្លាប់បានស្គាល់អូខេជាមួយនឹងលោកប្រធានកឹមសខាក៏លោកបានថតរូបជាមួយគាត់ដែរអញ្ចឹងណាប្រហែលជាមេដឹកនាំទាំងពីរហ្នឹងលោកស្គាល់បេះដូងគាត់ខ្លះខ្លះព្រោះគាត់លោកបានទៅជួបគាត់បានទៅអីតំណាក់តំណងឯណាខ្ញុំព្រោះខ្ញុំឃើញរូបថតលោករតនាតើលោកប្រកាសទីប្រកាសថាពិតជាគាត់មិនអាចបែកគ្នាដោយអ្វីដែលលោកមានប្រសាសន៍ទេបាទបាទជាក់មើលបាទអញ្ចឹងលោកឡុងតាមពិតអតុលាការនឹងវាត្រូវកោះហៅខ្ញុំទៅធ្វើសាក់សីមួយដែរនេះចង់តែដែរហ្មងនៅថ្ងៃកាត់ទោសហ្នឹងត្រូវអញ្ជើញសេងរតនាទៅផងហើយគេគំនិតនេះហើយត្រូវអញ្ជើញសំរងស៊ីទៅផងរឿងការកាត់ទោសលោកប្រធានកម្មសខានៅថ្ងៃស្អែកនៅក្រុងភ្នំពេញមុនដំបូងថាថ្ងៃ15ឥឡូវវា2ថ្ងៃទៀត15ដល់ថ្ងៃ16បាទអញ្ចឹងគេមិនដឹងគេនេះយ៉ាងម៉េចគេមុនដំបូងថាធ្វើតែមួយថ្ងៃឥឡូវគេធ្វើ12ថ្ងៃបាទធ្វើ12ថ្ងៃបាទម៉ោង8ដល់ម៉ោង5ម៉ោង6ឃើញគេចេញលិខិតនេះហ្នឹងបាទបាទហើយអញ្ចឹងខ្ញុំដឹងច្បាស់ខ្ញុំដឹងច្បាស់ថាខ្ញុំមានជំនឿជឿជាក់បាទទៅលើអ្វីដែលជាសារនយោបាយរបស់ថ្នាក់ដឹកនាំទាំងពីរបាទដែលគាត់ទាំងពីរទៅទីណាក៏ដោយគាត់មិនដែលនិយាយអំពីថាបែកបាក់នេះគាត់ថាទាំងពីរនេះហ្នឹងគឺថាបាទគាត់ដឹងចិត្តគ្នាគាត់យល់ចិត្តគ្នាមានតែការរួបរวมទេដែលអាចទទួលបានជ័យជំនះបាទគាត់ទាំងពីរគាត់មានបាទគាត់មានស្នាគាត់បានឃើញអ្វីដែលកើតមានឡើងកន្លងមកហើយលោកសំនឹងស៊ីក៏គាត់មានប្រវត្តិរឿងគណៈបកជាតិខ្មែរគាត់ណាគេបំបែកគាត់រហូតអញ្ចឹងមកគ្រប់សពបែបយ៉ាងណាដូរឈ្មោះតណតណៃរហូតមកដល់សំរងស៊ីឥឡូវហ្នឹងយើងរួបរวมគ្នាណាគាត់អញ្ចឹងគាត់ដឹងគ្នាណាហើយខ្ញុំសង្ឃឹមនឹងជឿជាក់ទៅលើលោកប្រធានកម្មសខាថានៅថ្ងៃខាងមុខនេះបាទលោកប្រធាននឹងមិនក្បត់នៅឆន្ទៈរាជដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិកលាស់នគរនឹងទេខ្ញុំនៅតែមានជំនឿជាក់អញ្ចឹងលោកដឹងច្បាស់ណាស់បាទប៉ុន្តែនៅក្នុងកលៈទេសៈនេះ
គាត់មិននិយាយបានអីអីហ្នឹងអាហ្នឹងបាទអឺដោយសារគេមិនមានតឡាកាហាមមិនឲ្យគាត់មានប្រសាសន៍ពីរឿងនយោបាយផ្សេងផ្សេងបាទប៉ុន្តែទឹកចិត្តរបស់គាត់គាត់ដឹងនៅក្នុងខ្លួនគាត់បាទគាត់ដឹងបញ្ចេញនៅថ្ងៃទី15ខែមករាខាងមុខស្អែកហ្នឹងឲ្យដឹងពីទឹកចិត្តរបស់គាត់យ៉ាងណាចំពោះគណៈបក្សសង្គ្រោះជាតិចំពោះការរួបរមកម្មសខាសមនសីជាមនុស្សតែមួយនេះបាទខ្ញុំមានចំណាប់អារម្មណ៍ប៉ុណ្ណឹងអរគុណអរគុណត្រឡប់មកលោកមកសារ៉ាប់វិញដែលខ្ញុំបានឃើញសារមួយក៏និយាយពាក់ព័ន្ធជាមួយនឹងអ្វីដែលលោកមកសារ៉ាប់បានមានប្រសាសន៍បាទមិញឥឡូវនេះយើងឃើញតាមប្រព័ន្ធសង្គម Facebook មិនមែនតែមួយទេច្រើនណាស់ជាប្រព័ន្ធគេធ្វើនឹងជាប្រព័ន្ធពាក់ព័ន្ធជាមួយនឹងថ្ងៃ9វិច្ឆិកានិងថ្ងៃ15វិច្ឆិកានិងថ្ងៃ15មករាលោកហ៊ុនសារ៉ាត់ខ្ញុំចង់ឲ្យលោកចូលរួមក្នុងការបកស្រាយនៅថ្ងៃហ្នឹងពីព្រោះឥឡូវហ្នឹងយើងឃើញថាគេថាឯលទ្ធផលថ្ងៃ9វិច្ឆិកាពួកអា9វិច្ឆិកាផ្សេងពួកអា15មករាផ្សេងគេឆ្លៀតបំផៃអាគ្នាឯងហ្នឹងនេះឯងនេះឆ្លៀតសរសេរបំផៃខ្លួនឯងទៅទៀតអញ្ចឹងអោសុំឲ្យពលរដ្ឋខ្មែរហើយសុំឲ្យលោកសេរតនាជួយអត់សុំទោសលោកម៉ៅសារ៉ាត់មេតាជួយបញ្យលថាតើវាដូចគ្នាត្រង់ណាវាមិនដូចគ្នាត្រង់ណាហេតុអីបានជានៃទាំងអស់ហ្នឹងវាទៅជារឿងលើកឡើងតាម Facebook បាទសូមជួយបាទបើយើងនិយាយជារួមទៅសំបីតែស្មារតីនៃព្រឹត្តិការណ៍ហ្នឹងណាបាទព្រោះទាំងពីរនេះគឺជាព្រឹត្តិការណ៍ការកាត់ទោសលោកប្រធានក្រុមសខានៅថ្ងៃ15មករានេះក៏វាជាព្រឹត្តិការណ៍នយោបាយហើយថ្ងៃ9វិច្ឆិកាកន្លងមកហ្នឹងក៏វាជាព្រឹត្តិការណ៍នយោបាយក៏ប៉ុន្តែគ្រាន់តែបេសកកម្មហើយនឹងទិសដៅនៃព្រឹត្តិការណ៍ហ្នឹងមានគោលបំណងខុសគ្នាបាទគោលបំណងរបស់ព្រឹត្តិការណ៍9វិច្ឆិកាហ្នឹងគឺជាគោលបំណងដែលយើងចង់ស្ទាបស្ទង់មើលថាតើជំហរហើយនឹងកម្លាំងរបស់សង្គ្រោះជាតិតកតងតនឹងកម្លាំងមូលដ្ឋានតកតងនឹងកម្លាំងរចនាសម្ព័ន្ធហើយនឹងតកតងនឹងកម្លាំងការទូតអន្តរជាតិយើងដល់កម្រិតណាអានឹងយើងវាស់ណាអញ្ចឹងយើងមើលឃើញច្បាស់ថាកម្លាំងក្នុងរចនាសម្ព័ន្ធគ្រាន់តែលោកប្រធានសម្រេចថាអនុញ្ញាតឬក៏គាត់ព្រមនឹងវិលត្រឡប់ទៅប្រទេសវិញយើងឃើញថាកំណើននៃការសុំអធិស្ឋិតលោកតើយើងអាចអញ្ជើញលោកតារារិទ្ធិសិនចូលមកទៀតថាទៀតទេហើយចូលបានបាទបាទចូលមកបងខ្ញុំឥឡូវខ្ញុំបន្តអានឹងតិចទៅបាទយើងបន្តចាំបងបន្តចាំបាទបងប្អូនទស្សនិកជនក៏កំពុងតែចង់ដឹងរឿងហ្នឹងដែរជំរាបសួរលោកជំរាបសួរបងតារារិទ្ធិសិនអូជំរាបសួរបាទបាទឥឡូវទុកឲ្យបងបងសារ៉ាត់បន្តរឿងបាទអញ្ចឹងតកតងតនឹងរឿងបេសកកម្មហ្នឹងគឺយើងមានទេដៅហើយនឹងគោលសំខាន់របស់បេសកកម្មហ្នឹងខុសគ្នាអញ្ចឹងយើងបានវាស់ស្ទង់ឃើញថាកម្លាំងទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសហើយនឹងទាំងអន្តរជាតិហ្នឹងគឺយើងបានយើងចង់និយាយថាបើយើងថាយើងមានកំណើនហើយនឹងការចាប់អារម្មណ៍ប្រតិការហ្នឹងខ្លាំងមែនទែនដែលយើងអាចជឿជាក់បានថាអ្វីដែលយើងធ្វើហ្នឹងគឺជាដំណើរដែលអន្តរជាតិគេចង់ឃើញថាពលរដ្ឋពិតជាត្រូវការការផ្លាស់ប្ដូរពលរដ្ឋពិតជាចង់ឃើញវត្តមានរបស់លោកប្រធានសំរងស៊ីត្រឡប់ទៅ
ផ្ទះវិញបរដ្ឋពិតជាចង់ឲ្យមានការរៀបចំឡើងវិញនៅអាការបោះឆ្នោតឬក៏រៀបចំគេហៅស្អីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញនិងជួយចូលរួមក្នុងការការពារផលប្រយោជន៍ជាតិដែលនៅពេលនោះយើងនិយាយអំពី EBA ពីព្រោះយើងដាច់ខាតយើងមិនអាចបាត់ EBA ទេពីព្រោះ EBA នេះវាជាកੰលឹះឆ្លាប់រស់របស់ប្រទេសយើងផងមិនមែនថាដល់ឆ្លាប់គេផ្ដាច់យើងដាច់ខ្យល់ភ្លៀងទេក៏ប៉ុន្តែវាមាន impact វាមាន consequence របស់វាថាវាអាចនឹងឈានទៅដល់ផលប៉ះពាល់សេដ្ឋកិច្ចជាតិទាំងមូលអានឹងដែលយើងក្នុងនាមគណៈបក្សសង្គមជាតិយើងចង់ធ្វើអ្វីមួយពីព្រោះយើងមិនមែនទៅរំដោះតំណែងយើងមិនមែនទៅរំដោះអំណាចយើងមិនមែនទៅរំដោះផលប្រយោជន៍យើងទេគណៈបក្សសង្គមជាតិមានបេសកកម្មមួយគឺទៅរំដោះប្រទេសទៅសង្គ្រោះជាតិយើងឲ្យរួចផុតពីអ្វីៗគ្រប់យ៉ាងដែលគេកំពុងតែគៀបសង្កត់គេកំពុងតែជន់ឈ្លីគេកំពុងតែយកជាតិយើងទាំងមូលយកទៅតែគេអានឹងជាបេសកកម្មក៏ប៉ុន្តែបើយើងនិយាយអំពីបេសកកម្មរបស់ថ្ងៃ15វិច្ឆិកាវិញ15មករាវិញថ្ងៃ15មករានេះគឺជាផែនការរយៈពេលវែងហើយនឹងយូរអង្វែងរបស់គេដែលគេធ្វើមកតាំងពីថ្ងៃទី26វិច្ឆិកាមកម្ល៉េះដែលគេធ្វើតាំងពីថ្ងៃដែលគេចាប់លោកប្រធានអោ6កញ្ញាសំទោសដែលគេ3កញ្ញា3កញ្ញាស្មាតតាសំរងណាហ្នឹង3កញ្ញាមកគឺរយៈពេលវែងរបស់គេជាផែនការតែមួយទេអាហ្នឹងបេសកកម្មរបស់15មករានេះបាទអញ្ចឹងគេធ្វើយ៉ាងណាគេយកលោកប្រធានទាំងមានអភ័យឯកសិទ្ធទាំងគ្មានអង្គហេតុទាំងគ្មានរឿងរ៉ាវអីទាំងអស់គឺគេទៅចាប់លោកប្រធានហ្នឹងក្នុងន័យមួយបង្ក្រាបឬក៏បំបាក់អញ្ចឹងគេចាប់លោកប្រធានទៅដាក់គុកដាក់ពន្ធនាគារដោយគ្មានការជំនុំជម្រះគ្មានដកការគ្មានអីទាំងអស់កណ្ដាលត្រៀមអាហ្នឹងទី1ទី2នៅពេលដែលគេចាប់ដាក់គុកហើយសម្ពាធខាងក្រៅរបស់យើងក្នុងពេលនោះយើងឃើញថាយើងម្នាក់ហាក់ដូចជាបាត់មេបាត់កោយបាត់ការយើងហៅបាត់អរដីបាត់ស្មារតីប្រយុទ្ធដោយសារយើងគ្មានបង្គោលអញ្ចឹងហើយបានជាដែលសន្ធិសញ្ញាបានដែលវេទិកាមួយដែលយើងបង្កើតឡើងនៅថ្ងៃទី1ទី2ធ្នូនៅខាងសមសិទ្ធពីធ្នូសានិកពីធ្នូនៅអនឡាញតាហ្នឹងណាយើងសម្រេចថាយើងត្រូវតែបង្កើតព្រឹត្តិការណ៍ហ្នឹងឡើងវិញឬក៏ប្រមូលចំហោឡើងវិញដើម្បីដើរទៅមុខទៀតតទល់ជាមួយនឹងព្រឹត្តិការណ៍3កញ្ញាកញ្ញាហ្នឹងបាទអញ្ចឹង3កញ្ញាហ្នឹងវាតកតងមកដល់រឿងកាត់ទោសនៅថ្ងៃទី15នេះអញ្ចឹងប្រមាណឆ្នាំដែលគេដាក់គុំខាំងលោកប្រធានទាំងគ្មានទោសកំហុសទាំងការសើបអង្កេតទាំងអីទាំងអស់ហ្នឹងណាវាគ្រាន់តែជាលេសនយោបាយដែលក្នុងបេសកកម្មរួមរបស់គេហ្នឹងគឺគេអូសយ៉ាងណារបៀបណានិងពេលណាទាំងការកែប្រែច្បាប់ទាំងការទិញដូរសកម្មជនគម្រាមសម្លុតចាប់ដាក់គុកអីជាដើមហ្នឹងទាំងអស់ហ្នឹងគឺនៅក្នុងបេសកកម្មមួយគឺបំបែកគណៈបក្សសង្គ្រោះជាតិឲ្យទៅជាចំណែកតូចៗតាមលក្ខណៈដែលគេអាចធ្វើបានអញ្ចឹងថ្ងៃទី15មករានេះបើសិនជាមានអ្នកសប្បាយមែនគឺពួកហ្នឹងដែលបានផលប្រយោជន៍ភាគលាភពីអ្វីដែលគេចាត់ប្រកាន់ថាលោកប្រធានគឹមសកាមានសន្តិសុខជាមួយនឹងបរទេសឬក៏មានការតេតិនជាមួយនឹងរដ្ឋបរទេសហ្នឹងនៅពីក្រោយខ្នងក្នុងការដួលរំលំរបបប្រជាធិបតេយ្យថ្ងៃនេះអញ្ចឹងបើសិនជាពួកហ្នឹងត្រេកអរត្រេកតាជាមួយនឹងជ័យលាភពីហ្នឹងមែនគឺពួកហ្នឹងជាក្រុមដែលបានផលប្រយោជន៍ពីផែនការ15មករាហ្នឹងឯងអញ្ចឹងយើងអត់មានអីសុភ័យសុភិលទេក៏ប៉ុន្តែយើងសូមចង់និយាយថាទោះជាអ្នកដែលត្រេកត្រអាលជាមួយនឹងលៀប15មករានឹងយ៉ាងណាក៏ដោយក៏មិនមានចំនួនណាដែលធ្វើឲ្យប៉ះពាល់ទៅដល់ស្មារតី
សង្គ្រោះជាតិកឹមសុខាសំរងស៊ីជាមនុស្សតែមួយក្នុងបេសកកម្មទៅសង្គ្រោះជាតិរបស់យើងនឹងទេអាហ្នឹងទី1ហើយរឿង15មករានេះទៀតសោត15 16មករានេះគ្រាន់តែជាព្រឹត្តិការណ៍ទេវាអត់មានអីកើតឡើងទេទោះបីជាគេបានរកសាក់សីគេបានដាក់ពេលវេលាកំណត់ថានឹងកាត់ពីម៉ោង8កន្លះទៅដល់ម៉ោង5កន្លះអីណាជាដើមហ្នឹងគឺជាសេណារីយ៉ូដែលគេរៀបឲ្យយើងមើលឃើញហើយនឹងផ្ដោតអារម្មណ៍ថាក្រុមនេះអាចកំពុងតែជោគជ័យក្រុមនោះកំពុងតែមានសង្ឃឹមក្រុមនោះកំពុងតែបរាជ័យអានឹងហើយដែលគេបង្កើតព្រឹត្តិការណ៍ឲ្យយើងនឹងមានការសង្ស័យគ្នាបាទគិតថាក្រុមនឹងបានផលប្រយោជន៍ហើយអញ្ចឹងក្រុមនេះប្រហែលជាអាចនឹងបាត់បង់ផលប្រយោជន៍អញ្ចឹងយើងចាប់ផ្ដើមសង្ស័យគ្នាប៉ុន្តែអញ្ចឹងបាទខ្ញុំចង់ចូលរួមក្នុងវេទិកាមួយនេះដើម្បីជួយផ្ញើសារនិងជំរាបទៅថ្នាក់ដឹកនាំមូលដ្ឋានហើយនិងថ្នាក់ដឹកនាំដទៃទៀតដែលកំពុងតែតាមដានជាពិសេសគឺសកម្មជនយើងនៅឯមូលដ្ឋានកំពុងតែតាមដាននិងចង់ដឹងអំពីបច្ចុប្បន្នភាពថាតើសេណារីយ៉ូ15មករាវាចេញទៅផ្លូវណាយើងត្រូវដឹងថាស្អែកនេះគ្រាន់តែជាការកាត់ក្តីនៅសាលាដំបងទេនៅតុលាការក្រុងហើយវានៅមួយរយៈទៀតការកាត់ក្តី15 16ហ្នឹងហើយគេអត់ទាន់ប្រកាសសាលក្រមថាត្រូវកាត់ត្រូវតម្លាក់ចោលត្រូវច្រានចោលត្រូវអីទាំងអស់គេអត់និយាយអីទាំងអស់គឺគេបដៅពេលរួចហើយទុកពេល3ខែក្រោយទៀតបានគេប្រកាសសាលក្រមឲ្យអូតូឬក៏យ៉ាងណាទៀតអូតូឲ្យតម្រាំតដល់កំពុងវាដល់ពេលបោះឆ្នោត2023និយាយតែគឺគេអូអញ្ចឹងតាមយោបល់របស់លោកគឺគេពជាគឺពជាសង្ឃឹមថាយើងអាចនឹងប្រេះស្រាំបន្តិចទៅលបេះខ្លះអីខ្លះក៏ប៉ុន្តែអ្នកលបេះហ្នឹងអត់ខុសទេតែកុំបារម្ភពីរឿងថាខ្លាចលបេះសកម្មជនខ្លះអីទៅហ្នឹងអត់បារម្ភទេពីព្រោះកាលដែលយើងនៅសម័យដែលយើងនៅគណៈបកសំរងស៊ីឬក៏សម័យគណៈបកសិទ្ធិមនុស្សដែលសិទ្ធិមនុស្សបានរំបស់ឆ្នាំណាស់អង្គការនោះយើងមានអ្នកលបេះដូចគ្នាអង្គការនៅសម័យលោកប្រធានសំរងស៊ីគណៈបកសំរងស៊ីហ្នឹងក៏មានលបេះដូចគ្នាដែរក៏ប៉ុន្តែការរបេះរបោចមួយពីររបស់សកម្មជនខ្លះហ្នឹងវាមិនមែនជាឧបសគ្គក្នុងការធ្វើដំណើរទេយ៉ាងណាមិញសង្គ្រោះជាតិនេះណាបើសិនជាមនុស្សហ្នឹងរបេះកាន់តែលឿនកាន់តែល្អទៀតផងដើម្បីកុំឲ្យអ្នកទាំងអស់ហ្នឹងណាមានឱកាសចូលមកបម្រើកិច្ចការនយោបាយកិច្ចការរដ្ឋបាលឬក៏កិច្ចការបម្រើជាតិនៅពេលដែលមានឱកាសពួកហ្នឹងអាចជាមនុស្សដែលធ្វើឲ្យខូច credit ដែលធ្វើឲ្យប៉ះពាល់ដល់ការអនុវត្តគោលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិទៅវិញទេអញ្ចឹងយើងបន់ឲ្យតែពួកហ្នឹងទៅចោះពីព្រោះពួកហ្នឹងគឺជាពួកឱកាសនិយមពួកផលប្រយោជន៍និយមពួកអ្នករដ្ឋដំណាយទេប៉ុន្តែពួកយើងអញ្ចឹងបានខ្ញុំនិយាយឲ្យថាការណាត់ទឹកកាន់តែថ្លាយើងកាន់តែមើលឃើញក្នុងព្រៃច្បាស់ឥឡូវនេះយើងឃើញហើយអ្នកណាដែលកំពុងតែសបាយការជប់លៀងទៅអីអាហ្នឹងឲ្យគេជប់លៀងទៅយើងកុំទៅនិយាយលើកទឹកចិត្តពួកហ្នឹងយើងកុំទៅរិះគន់ពួកហ្នឹងឲ្យអ្នកណាទៅសំខាន់បំផុតពួកយើងទាំងអស់គ្នាដែលជាសង្គ្រោះជាតិនិយមដែលជាអ្នកមានស្មារតីមនសិការជាតិពិតប្រាកដទាំងអស់គ្នានេះយើងអាចបានត្រេកត្រអាលនឹងលៀបសការៈផលប្រយោជន៍ទូនីតិដំណាយទេយើងថាធ្វើយ៉ាងណារំដោះប្រទេសយើងឲ្យបានហើយនាំមកវិញនៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដធានាឲ្យបាននៅ EBA សម្រាប់ផលប្រយោជន៍ជាតិយើងនឹងគឺជាបេសកកម្មរបស់យើងយើងអត់ខ្វល់ពីលោកបងសរាប់តែខ្ញុំសូមកាត់សូមកាត់លោកបន្តិចលោកមានប្រសាសន៍ចំណុចនឹងខ្ញុំចង់សួរលោកថាឥឡូវឲ្យយើងដើរតួបំពេញបេសកកម្មយ៉ាងម៉េចបើពួកយើងកំពុងតែបំពេញបេសកកម្មធ្វើការងារពួកគេប៉ែងយើងហើយគេចោទថាយើងប៉ែងគេ
គេឥឡូវកម្មបងតិចតើនឹងការឲ្យខ្លីការពៀនលើកលើកតារាត្រូវមានយោបល់ចូលរួមដែរពេលខ្លីបើសិនជាយើងនិយាយអំពីអានេះយើងធ្លាប់លើទ្រឹស្ដីណាទ្រឹស្ដីរបស់គ្នាក៏ធ្លាប់លើតាមបណ្ដាញសង្គមនឹងក៏យើងបានលើកថាបើយើងធ្វើដំណើរទៅរកគោលដៅយើងមានរយៈចម្ងាយអីចឹងណាយើងជាមិនផុតដាច់ឆ្លងភូមិឆ្លងព្រៃឆ្លងផ្លូវឆ្លងខ្នល់អីជាដើមចឹងទៅដើម្បីទៅដល់គោលដៅរបស់យើងបើយើងទាំងអស់គ្នារវល់តែទៅឆ្លោះជាមួយឆ្កែឬកົບដំថ្មដេញឆ្កែចេញកុំឲ្យដេញព្រោះយើងអីនៅហ្នឹងឯងយើងអត់មានបានដើរទៅមុខទេពីព្រោះឆ្កែវានៅតែព្រោះតែណាឯងយើងដើរឲ្យផុតទៅបន្តិចទៀតវាផុតព្រោះហើយវាផុតភូមិគេបាទបាទចឹងយើងដើរទៅទៀតទៅហ្នឹងហើយឈប់ខ្វល់ពួកហ្នឹងយើងនិយាយអំពីថាតើកម្លាំងរបស់យើងបេសកកម្មរបស់យើងយើងចង់ធ្វើអីសំខាន់គឺយើងចង់ទៅសង្គ្រោះជាតិយើងមិនមែនមកយកជ័យជំនះលាភីអីណាជាមួយនឹងពួកអ្នកជប់លៀងហ្នឹងទេតែប៉ុណ្ណឹងបានហើយហ្នឹងបាទអរគុណលោកម៉ៅសរ៉ាត់អរគុណច្រើនដែលបានចូលរួមថ្ងៃនេះតើលោកអាចមានអីបន្តទៀតទេពីព្រោះខ្ញុំជាមួយលោកតារាជាមួយនឹងលោកសេរតនាអាចបន្តទៀតបានប៉ុន្តែលោកម៉ោងចរ៉ាត់ប្រហែលជាជាប់កម្មវិធីមួយទៀតបាទខ្ញុំត្រូវណាខ្ញុំត្រូវទៅចូលរួមជាមួយកម្មវិធីរបស់ទូទាស់ព្រះអាទិត្យប៉ុន្តែហ្នឹងហើយប៉ុន្តែខ្ញុំគ្រាន់តែចង់រំលឹកតែត្រង់ចំណុច15មករាហ្នឹងទេត្រង់ថារឿងទាំងអស់នេះ15មករាវាដើរមកដល់ផ្លូវទាល់ហើយបើយើងនិយាយអំពីព្រឹត្តិការណ៍នយោបាយដែលលោកហ៊ុនសែនរៀបណាបាទខ្ញុំឧទាហរណ៍អានេះវាជាការសន្និដ្ឋានលក្ខណៈបច្ចេកទេសនយោបាយយើងថាអញ្ចឹងក៏ថាបានក៏ប៉ុន្តែយើងមើលទៅលើព្រឹត្តិការណ៍ជាក់ស្ដែងក៏អាចថាបានពីព្រោះលោកហ៊ុនសែនចង់បានគឺអស់ពេលវេលាសម្រាប់ឲ្យយើងនឹងបែកបាក់ឲ្យយើងប្រឆាំងគ្នាដូច្នេះជំរើសដែលយើងធ្វើការសន្និដ្ឋាន2 3ជំរើសហ្នឹងអ្នកខ្លះថាលោកហ៊ុនសែនអាចនឹងកាត់ទោសលោកប្រធានក្រុមសុខាដើម្បីយកលេសហ្នឹងលើកលែងទោសឲ្យលោកប្រធានគណៈសខាមានសិទ្ធិធ្វើនយោបាយឡើងវិញអាហ្នឹងទី1ហើយជំរើសទី2អ្នកខ្លះថាលោកហ៊ុនសែននឹងមិនកាត់ទោសទេពីព្រោះកាលណាតែកាត់ទោសទៅវាប៉ះពាល់ទៅនឹងអធិបុល EBA GSP Manisky Act អីជាដើមហ្នឹងគឺវាច្រើនវាតាក់ទងច្រើនហើយសូម្បីតែអន្តរជាតិក៏គេមិនអាចទទួលយកសេចក្តីសម្រេចឬក៏សាលក្រមរបស់តុលាការនឹងដែរពីព្រោះវាគ្មានអ្វីដែលតាក់ទិនតែនឹងធ្វើឲ្យគេសម្រេចបានថានឹងគឺជាបាត់ចោតដែលមានគេហៅអីហ្នឹងគេហៅអាភិបស្រាប់ច្បាប់ផ្នែកតុលាការហ្នឹងណាអញ្ចឹងលោកហ៊ុនសែនអាចនឹងមិនទម្លាក់ចោលបាត់ចោលហ្នឹងទេបើទម្លាក់ចោលបាត់ចោលវាតកតងហ្នឹងគេហៅស្អីគណៈបកសង្គ្រោះជាតិវាត្រូវមាននីតិសម្បទាឡើងវិញអ្នកដែលដកតំណែងត្រូវប្រកុលតំណែងទាំងឃុំសង្កាត់ទាំងក្រមរក្សាខេត្តក្រុងហើយនឹងទៅដល់ប្រសិទ្ធភាពទៀតអញ្ចឹងវាវែងរឿងទាំងអស់ហ្នឹងវាវែងអញ្ចឹងលោកហ៊ុនសែននឹងអូកាឡាហ្នឹងអញ្ចឹងដល់ពេលអូទៅវាតាក់ជាមួយនឹងកាឡាមួយទៀតគឺថ្ងៃកំណត់របស់ EBA វាមកដល់ឆាប់ឆាប់ហ្នឹងហើយហើយបើស្ទឹងជាលោកហ៊ុនសែនចំណាយមនុស្សចំណាយពេលវេលាច្រើនមែនទេសម្រាប់ចង់ការពារ EBA ដោយខ្លួនឯងប្រើអំណាចរំលោភលើពលរដ្ឋតែរឿងដីធ្លីរឿងសិទ្ធិសេរីភាពរឿងឯទាំងអស់ហ្នឹងនៅដដែលអញ្ចឹង EBA គេអត់ថយទេហើយ Magnitsky Act ដោយយើងប្រហែលជាបានដឹងត្រួសត្រាហើយថា Magnitsky Act កើតពីជំហានទី1គេមានថាឲ្យមិនហៀងមួយចោះណាក្រោយមកទៀតយើងឮថាត្រីភាពយើងថាគន្ទាមយើងថាអីយ៉ាងណាបាទប៉ុន្តែបើសិនជាដំណោះស្រាយណាដែលទៅអត់រួចទេនៅក្នុងក្រោយថ្ងៃ15 16នេះណាវាមាន5អ្នកទៀតដែលកាន់តែគៀកលោកហ៊ុនសែនហើយជំហានទី3ជំហានទី4ប្រសិនបើ
EBA គេអាចនឹងពិចារណារកផ្លូវណាមួយដើម្បីបន្ធូរកុំឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចសង្គមខ្លាំងដោយវាជារឿងរបស់សង្គ្រោះជាតិដែលយើងបារម្ភអំពីសេដ្ឋកិច្ចជាតិពីព្រោះថ្ងៃក្រោយទៅវាប៉ះពាល់ដល់រយៈពេលវែងអញ្ចឹងទៅជំរើសដែលដំណាក់កាលទី4របស់ Magnitsky Act ដែលមានសហគមន៍អឺរ៉ុបផងមានអូស្ត្រាលីផងហើយអាមេរិកគេនឹងបន្ថែមប្រហែលជា15អ្នកទៀតប៉ុន្តែយើងខ្ញុំអាចនិយាយឈ្មោះទឹកឲ្យពួកអង្គការទឹកឲ្យពួកអ្នកមានទាំងអស់ហ្នឹងលក្ខណៈរដ្ឋសិនទៅអញ្ចឹងដំណើរអស់នេះគឺលោកហ៊ុនសែនដល់ផ្លូវមួយដែលគាត់អស់ជំរឿនឲ្យដែរគាត់ច្រកហ្នឹងហើយតច្រកឲ្យដែរអញ្ចឹងជំរឿនថាតើ15មករានេះវាចេញផ្លូវណាវិញអត់តន់ចេញទេលើកលែងតែលោកហ៊ុនសែនទទួលស្គាល់ថាគាត់ព្រមរស់នៅសោយសុខជាមួយទ្រព្យមហាសាលរបស់គាត់កុំឲ្យចូលទៅក្នុងស្ថានភាពអួយទាំងទ្រព្យក៏រលាយកូនចៅក៏ប្រត់ប្រាសអាយុជីវិតក៏នៅអត់បានដោយសារកាហាវិបត្តិសង្គមណាបាទដូច្នេះលោកហ៊ុនសែនគួរណាស់តែយើងអត់សងសឹកទេមិនបាច់ទៅបារម្ភថាចង់បង្កើតច្បាប់ដោយថាលើកលែងលោកវិធានកម្មសខាដើម្បីយកគំរូច្បាប់នឹងមកអនុវត្តខ្លួនគាត់មិនបាច់ទេលោកហ៊ុនសែននឹងមិនប៉ះពាល់អំពីបញ្ហានោះទេឲ្យតែលោកហ៊ុនសែនប្រកលលទ្ធិប្រជាធិបតេយ្យប្រកលសេរីភាពឲ្យពលរដ្ឋជ្រើសរើសប្រកួតគ្នាក្នុងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលមានពួកយើងចូលរួមដែរទៅពេលនោះលោកហ៊ុនសែនអាចមានឱកាសឈ្នះខ្លះចាញ់ខ្លះអញ្ចឹងប្រហែលជាលោកហ៊ុនសែនយកជំរើសនឹងឲ្យតែយើងហៅភាសាមួយទៀតយើងហៅថាដំណោះស្រាយនយោបាយអញ្ចឹងខ្ញុំជឿថាលោកហ៊ុនសែនគាត់មិនល្ងង់ទេគាត់អាចនឹងឆ្លាតដើម្បីការពារទ្រព្យសម្បត្តិមហាសាលរបស់គាត់នោះគាត់ក៏ស្រឡាញ់កូនចៅរបស់គាត់ដែរគាត់មិនចង់ថាឃើញព្រឹត្តិការណ៍មួយដែលពេលណាដែលសង្គមផ្ទុះដោយវិបត្តិសេដ្ឋកិច្ចឬក៏បំណុលវណ្ណករហូតដល់រាល់ថ្ងៃយើងឃើញមិនដែរមិនដែរហើយដីធ្លីពួកអញ្ញាហ្នឹងធ្វើឲ្យវាផ្ទុះពេញប្រទេសអាហ្នឹងហើយគឺជាឈ្នួនចំហេះអាចនាំទៅដល់វិបត្តិសង្គមអញ្ចឹងខ្ញុំមានប្របល់តែប៉ុណ្្នេះបាទអរគុណណាស់លោកម៉ៅសរ៉ាត់ដីសាលោកមានភារកិច្ចទៅធ្វើជាវាគ្មិននៅក្នុងទូរទស្សន៍ព្រះអាទិត្យមួយទៀតដូច្នេះសូមអរគុណហើយជាចុងក្រោយតើលោកមានអ្វីដើម្បីផ្ដាំផ្ញើនិងសួរសុខទុក្ខនិងជូនពរដល់បងប្អូនយើងទាំងអស់គ្នាទេបាទសូមគ្រប់ជ័យបាទជាចុងក្រោយខ្ញុំក៏សូមអរគុណដល់លោកសុនធរឡុងដែរហើយសូមអរគុណលោកសេនតនាហើយលោករតនាដែលបានជើញមកដេញតារាដែលបានជើញមកក្រោយហើយសូមអរគុណដែលមានវត្តមានបានមកជួបគ្នាហើយអ្វីដែលខ្ញុំចង់និយាយជាអាយយើងថាជាសារក៏ថាបានក៏ប៉ុន្តែជាការផ្ដាំផ្ញើសូមអរគុណដែលនាំទាំងថ្នាក់ក្រមជាថ្នាក់ជាថ្នាក់ក្រមជាទាំងអស់គ្នាឈលលើជំហរមួយថាគណៈបក្សសង្គ្រោះជាតិគឺជាស្ថាប័ននយោបាយតែមួយគាត់បច្ចុប្បន្ននេះដែលយើងមើលឃើញថាមានលក្ខណៈរឹងមាំបំផុតដែលតាមតែវិធីដែលលោកហ៊ុនសែនបំបាក់យើងបើសិនជាយើងគ្មានយន្តការក្នុងការគ្រប់គ្រងកម្លាំងហើយនឹងមិនបានឈលលើមនសការជាតិពិតប្រាកដទេប្រហែលយើងទាំងអស់គ្នានឹងរលាយដោយអ្វីដែលលោកហ៊ុនសែនគេគិតហើយក៏ប៉ុន្តែវាជាសំណាងល្អរបស់ជាតិយើងដែលយើងបានរួបរួមកម្លាំងអ្នកដែលមានមនសការអ្នកដែលមានឆន្ទៈអ្នកដែលមានស្មារតីជាតិនិយមនឹងមកនៅប្រមូលផ្ដុំគ្នាធ្វើឲ្យយើងទាំងអស់គ្នានឹងคลายទៅជាគេហៅថាក្តីរំពឹងតែមួយគត់ដែលអាច
ការពារនិងរំដោះជាតិយើងបាននៅពេលនេះប្រសិនបើគ្មានសង្គ្រោះជាតិទេយើងជាតិយើងអាចនឹងបាត់បង់ហើយប៉ុន្តែទោះជាយើងមានសង្គ្រោះជាតិហើយក៏ដោយយើងមានកម្លាំងចូលរួមពីគ្រប់នានាការនយោបាយមកបង្កើតបានទៅជាសង្គ្រោះជាតិដូច្នេះគ្រាន់តែឃើញស្នាមនិងមានទស្សនៈផ្ទុយខ្លះតិចតួចជាលក្ខណៈយោបល់យើងក៏យកវាមកធ្វើជាប្រធានបទពីព្រោះបេសកកម្មរបស់យើងមិនមែនចង់ឈ្នះខ្ញុំមិនមែនចង់ឈ្នះលោកសកុនធរឡងខ្ញុំមិនបានចង់ឈ្នះលោកសសៃណតនាទេហើយយើងទាំងអស់គ្នាលោកតារាក៏មិនចង់ឈ្នះខ្ញុំដែរក៏ប៉ុន្តែយើងទាំងអស់គ្នាត្រូវស្គាល់ឲ្យច្បាស់ថាតើមួយណាជាសត្រូវពិតហើយមួយណាជាមិត្តខ្លាញ់ខ្លាយរបស់យើងអញ្ចឹងយើងត្រូវចូលលើជំហរនេះបេសកកម្មរបស់យើងគឺត្រូវសង្គ្រោះជាតិយើងទាំងអស់គ្នាយើងនៅក្នុងអេក្រង់ទូរទស្សន៍នេះ4នាក់ឥឡូវនេះគ្មានអ្នកណាមួយទៀមទាតំណែងដាក់លក្ខខណ្ឌជាមួយគណៈបកទេយើងចង់បានតែជាតិយើងរួចផុតពីការឈ្លានពានរបស់យួននឹងគឺជាអ្វីដែលខ្ញុំចង់បានបាទសូមប៉ុណ្្នឹងចាំសូមអរគុណណាស់លោកមើលសរ៉ាត់ដែលចំណាយពេលវេលាចូលរួមផ្សព្វផ្សាយនៅទស្សនៈនយោបាយហើយនឹងផ្សាយអំពីគំនិតមនសិការជាតិរបស់លោកហើយលោកបាននិរិះចាក់និរទេសពីប្រទេសកម្ពុជាដោយសារតែបញ្ហានយោបាយហើយចំណាយពេលវេលានៅក្នុងការចូលរួមនៅក្នុងទូរទស្សន៍ CVK របស់ពួកយើងខ្ញុំពួកយើងខ្ញុំបានបង្កើត CVK នេះគឺជាទូរទស្សន៍សាកល្បងមួយនៅក្នុងការចូលរួមនិងលើកជជែកពីបញ្ហាសង្គមនិងសម្លេងមនសិការជាតិរបស់ខ្មែរគ្រប់រូបហើយអរគុណណាស់នៅចំពោះការចំណាយពេលនេះហើយចង់បញ្ចប់ជូនពរលោកសូមឲ្យលោកមើលសារ៉ាត់ព្រមទាំងក្រុមគ្រួសារទទួលបាននូវជោគជ័យគ្រប់ភារកិច្ចបាទសូមអរគុណសូមជម្រាបលាសូមអរគុណបាទសូមជម្រាបលាបាទបាទសូមអរគុណ